ចូលរៀនសួរសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកនាំរឿងជាប្រភេទបាញ់វ៉ាដែលរឿងនេះមានចំណងជើងថាខ្ញុំជាព្រះកំណាចដោយផ្ដើមសាច់រឿងមកឃើញបុរសម្នាក់ដែលមានសម្រស់ស្រស់ស្អាតដោយឃើញជាស្ដីឲ្យថានារីតាមញ៉ែគាត់នៅពេលនេះគាត់បាននិយាយថាគាត់បានបដូរលេខទូរស័ព្ទឲ្យដើម្បីបានពួកគេនៅរោលេខគាត់បានទៀតវាពិតជារំខានមកនៅពេលខ្លះគាត់បានគិតថាតើវានឹងមានការរំខានបែបនេះទេប្រសិនបើគាត់មានជីវិតថ្មីហើយពេលនោះឡានឆ្ពោះយ៉ាងលឿនមកបុកគាត់នៅពេលនេះប្រលឹងគាត់បានឆ្លងពេលវេលាគាត់បានឈរមើលបុរសម្នាក់ដែលបានដេកលើគ្រែពេលនោះគាត់បាននិយាយថាតើនេះជារាងកាយដែលខ្ញុំកំពុងនឹងចូលសន្ធឹកមែនទេគាត់មើលទៅដូចជារញ៉េរញ៉ៃបន្ទាប់មកមានស្នាមញញឹមល្ងងខ្លៅនៅលើមុខគាត់ទៀតគាត់មើលទៅដូចជាខ្ញុំណាស់តើអាចជាខ្ញុំម្នាក់ទៀតនៅកម្រិតចក្រវាលស្របគ្នាដែរឬទេនៅសុកស្រាប់តែមានអ្វីបានចូលខ្លួនគាត់ហើយគាត់បាននិយាយថានេះគឺជាការចងចាំរបស់រាយការណ៍នេះបរិមម្នាក់នេះនិងខ្ញុំមានឈ្មោះដូចគ្នាគឺស៊ីយ៉ាងចាប់ពីពេលនេះទៅខ្ញុំនឹងហៅគាត់ឈ្មោះថាស៊ីយ៉ាងដើម្បីឲ្យគ្នាយើងស្រួលស្ដាប់គាត់គឺជាកូនប្រុសរបស់មន្ត្រីមកពីទីក្រុងមួយនៅក្នុងអាណាចក្រហាងគាត់បានជួបនារីម្នាក់ដែលស្រស់ស្អាតឈ្មោះថា King CC ហើយលះបង់អ្វីៗទាំងអស់ហើយក៏បានដេញតាមនាងទៅនិកាយ Muking កន្លែងនោះមិនចាំបាច់បរិយាយទេគឺហាក់និភ័យដោយសារការខិតខំរបស់ King CC ក្នុងការស្រូបយកធម្មពលពីគាត់រាងកាយរបស់ស៊ីយ៉ាងកាន់តែចុះខ្សោយពីមួយថ្ងៃទៅមួយថ្ងៃទោះជាយ៉ាងណាក៏ដោយគាត់នៅតែចង់បំពេញតាមរាល់សំណើរបស់នាងហើយដូច្នេះហើយទើបគាត់មិនភ្ញាក់ឡើងវិញចឹងនារីស្រស់ស្អាតគឺជាថ្នាំពលប្រយ័ត្នផលគ្នាយើងមើលស្នាដៃស្រីស្អាតមើលទៅគាត់កំពុងត្រូវគេប្រើយ៉ាងសាហាវដើម្បីចិញ្ចឹមស្រីកំណាចម្នាក់មើលទៅពងស្ថិតនៅក្នុងស្ថានភាពពិបាកហើយមើលទៅនៅពេលនេះស្រាប់តែមានអ្នកបើកទ្វារមកអ្នកដែលបានចូលមកគឺជា King CC និងអ្នកបម្រើរបស់នាងអ្នកបម្រើនោះបាននិយាយថាអ្នកស្រីមួយកន្លងផុតទៅហើយប៉ុន្តែអាក្មេងស៊ីសំបីតែម្រាមដៃក៏មិនកំរើកផងគាត់ប្រហែលជាដាច់ខ្យល់ស្លាប់បាត់ហើយដឹងអ្នកស្រីខ្ញុំសោកស្ដាយខ្លាំងណាស់ដែលត្រូវទ្រាំជាមួយគាត់អ្នកនឹងបានតែមុខស្អាតទេប៉ុន្តែចរិតវិញសោះក៏ក្រោះហ្មងគាត់មិនមែនជាគូសមសពនឹងអ្នកទេយូរឲ្យមិនយល់ទេគាត់មានរាងកាយយ៉ាងកម្រប្រសិនបើគាត់ចាប់ដាំដោះនោះដំណាក់ Preselestal នឹងនៅគៀបបង្កើយសម្រាប់គាត់ប្រហែលជាត្រូវបានគេរកឃើញដោយនិកាយធំហើយក៏អាចត្រូវបានទទួលសាសនាតាំងពីច្រើនឆ្នាំមុនម្ល៉េះមើលទៅស្នាដៃស្រីស្អាតឃើញហើយសុំខ្លាចហ្មងខ្លាចដេកក្រេដូចស៊ីយ៉ាងដែរនៅពេលដែលគេស្លាប់ពួកយើងនឹងបោះចោលរាងកាយរបស់គាត់ចាំតិចបោះចោលរាងកាយគាត់សូមកុំធ្វើអញ្ចឹងតែខ្ញុំគួរធ្វើអ្វីទៅនៅពេលនោះស្រាប់តែមានអ្វីមួយស្រូបយកស៊ីយ៉ងទៅចូលក្នុងរាងកាយនោះបើភ្នែកអើយក៏ទល់មុខជាមួយនឹង King CC នាងក៏បានចាប់កគាត់ស៊ីយ៉ងនិយាយក្នុងចិត្តថានាងនឹងមិនកត់ស្គាល់គាត់ថាគាត់ជាមនុស្សផ្សេងទៀតតែរូបរាងកាយនេះហៅ CC ថាមិនទៅដល់ពេលនោះស៊ីយ៉ងបាននិយាយថាប្រពន្ធតើអូនកើតអីមែនពេលនោះនាងក៏បានដោះដៃចេញខ្ញុំបានឮពីយូរ៉ូថាអ្នកមិនស្រួលខ្លួនហើយក៏ខ្ញុំបានមកមើលអ្នកទៅខ្ញុំធូរទ្រង់ហើយដែលអ្នកមិនអីនោះពេលនិកាយបានហៅខ្ញុំឥឡូវនេះសូមសម្រាប់ឲ្យបានស្រួលចុះណាខ្លងល្អនាងនិយាយថាខ្ញុំនឹងមកវិញនៅពេលល្ងាចនៅពេលដែលនាងបានចេញដល់ក្រៅនាងបាននិយាយថាកុំបារម្ភគាត់មិនបានឮយើងនិយាយទេកុំបារម្ភអីថាគាត់នឹងកុហកយើងនោះពីព្រោះគាត់ទន់សោយខ្លាំងណាស់អើយចេះស្នាមខ្ញុំចេះធ្វើពុតបើមិនចឹងទេងាប់បាត់ខ្ញុំទទួលការចងចាំគាត់សឹងទាំងអស់ម្ចាស់រាងកាយនេះគាត់ពិតជាអន់នឹងអត់ប្រយោជន៍តែម្ដងមកស៊ីយ៉ូបានអង្គុយគិតថានេះគឺជាពិភពលោកដែលពុកពេញដោយមនុស្សខ្លាំងក្រៅពីមនុស្សធម្មតាក៏មានមនុស្សដែលគេហៅថាអ្នកដាំដុះដែលមានសមត្ថភាពលើសពីមនុស្សធម្មតាផងដែរកម្រិតនៃការដាំដុះត្រូវបានបែងចែកជាដំណាក់កាលខ្ញុំនឹងហៅឲ្យងាយស្រួលស្ដាប់ដំណាក់កាលទី1ដំណាក់កាលទី2និងដំណាក់កាលទី3ដំណាក់កាលទី1ត្រូវបានបែងចែកបន្ថែមទៀតជា9កម្រិតហើយកម្រិតនៃការដាំដុះលើសពីនោះស៊ីយ៉នដាំក៏មិនដឹងអំពីវាដែរស៊ីយ៉នបានអង្គុយសងជើងគិតថាទោះបីខ្ញុំបានលួងលោមស្ត្រីកំណាចឬឲ្យចាក់ចេញដោយជោគជ័យក៏ដោយក៏នាងច្បាស់នឹងជាមកជាមួយខ្ញុំម្ដងទៀតហើយយប់នេះខ្ញុំត្រូវប្រញាប់រត់គេចពីទីនេះក្នុងពេលផ្សេងទៀតខ្ញុំនឹងស្លាប់ប្រសិនបើខ្ញុំនៅទីនេះគាត់បានចោះពីក្រែក៏ដួលប្រកាច់នេះឯងស៊ីយ៉ងក៏បាននិយាយថាចុងរៃយោរូបរាងកាយនេះពិតជាទន់សោយមែនគ្រាន់តែឈរក៏ដួលងល់ហើយមើលស៊ីយ៉ងឈរដូចបង្ហាញមកខ្ញុំនឹងសុំអវ៉ានាងនៅពេលយប់ដល់ពេលដែលខ្ញុំអាចរត់គេចបាននៅពេលនោះស្រាប់តែមានអ្វីផុសចេញពីខ្លួនស៊ីយ៉ងវាគឺជា system សោះប្រព័ន្ធកំពុងដំណើរការសូមស្វាគមន៍លោកម្ចាស់ហើយពេលនេះប្រព័ន្ធបានបង្ហាញថាស៊ូយ៉នមានកម្រិត0ស៊ូយ៉នបានចុចផ្លេចដែរក៏ជួបជាមួយនឹងកន្លែង up level skill ប៉ុន្តែគាត់មិនមានបន្ទុកគ្រប់គ្រាន់ក្នុងការ up ទេស៊ូយ៉នបានសួរប្រព័ន្ធថាធ្វើដូចម្ដេចទើបបានបន្ទុកហ្នឹងប្រព័ន្ធប្រាប់ថាដើម្បីបានបន្ទុកគឺត្រូវការអារម្មណ៍យ៉ាងខ្លាំងទៅលើគាត់ទើបអាចបានបន្ទុកខ្ញុំយល់ខ្លះហើយចាស់ដែនរាប់មិនអស់មានន័យថាម៉េច
ប្រព័ន្ធបានលោតថាវាអាចឆ្លងចក្រវាលមួយទៅចក្រវាលមួយទៀតស៊ូយ៉ងក៏បានស្រែកថាវាពិតជាកាន់តែអស្ចារ្យមែនស៊ូយ៉ងបានភ័យស្លន់ស្លោចង់ទៅរកផែនដីវិញប្រព័ន្ធបានលោតថាដែនបច្ចុប្បន្នត្រូវបានចាក់សារហើយគាត់លាន់មាត់ថាចង់រាយយោខ្ញុំចង់ទៅផ្ទះវិញគាត់បានជិះបិទប្រព័ន្ធបានលោតថាអរគុណសម្រាប់ការប្រើប្រាស់ប្រព័ន្ធនៅពេលដែលចង់ប្រើប្រាស់ប្រព័ន្ធសូមហៅថា System Panel ប៉ុន្តែខ្ញុំសូមហៅថាប្រព័ន្ធទៅវាស្រួលស្ដាប់គាត់ក៏បាននឹកឃើញរបៀបរកបន្ទុកមួយសន្ទុះក្រោយមកនៅពេលដែលគាត់ចេញក្រៅក៏ជួបនារីបំរើនេះក៏និយាយថាអ្នកកំពុងរកចេញក្រៅមែនខ្ញុំចាប់ផ្ដើមមានអារម្មណ៍មិនសូវល្អនៅក្នុងបន្ទប់ទើបដូច្នេះខ្ញុំចង់ដើរកម្សាន្តប៉ុន្តែអ្នកនាងប្រាប់អ្នកថាស្រាប់តែលឺតែផ្លាច់ជុំស៊ីយ៉ុនកាយដើរនេះបំរើបានគិតក្នុងចិត្តថាជិះហ៊ានវាយនារីស៊ីយ៉ុនបាននិយាយថាអ្នកហ៊ានមើលងាយខ្ញុំនៅពេលនោះប្រព័ន្ធក៏លោតមកថាអ្នកបានបន្ទុកមួយអ្នកបំរើនោះខឹងយ៉ាងខ្លាំងហើយគាត់បាននិយាយឌឺថែមទៀតនាងក៏បានស្រែកនិយាយថាខ្ញុំមិនហ៊ានទេប៉ុន្តែមិនចាប់បាច់មើលទង្វើវាយដុំឈើហើយបើម្ដាយនឹងចាំសែវយ៉នងាប់គ្នាហើយគាត់បានឲ្យនាងជូនគាត់ដើរលេងហើយក៏ហុចដែរឲ្យនាងកាន់ប្រព័ន្ធបានលោតចេញមួយបន្ទុកគឺក្តីសុខគាត់បានផ្អើលក្នុងចិត្តថាជួយក្តីសុខចាប់ពីពេលនេះទៅខ្ញុំហៅនាងវិញហើយដោយសារខ្ញុំច្រឡំថានាងគឺជាអ្នកបម្រើកាពិតនាងគឺជាសិស្សប្អូនគីងស៊ីងស៊ីសោះតោះចូលសាច់រឿងតទៀតបងស្រីតែមានអ្វីដែលធ្វើឲ្យអ្នកមកទីនេះល្អណាស់ដែលឃើញអ្នកពួកយើងគ្រាន់តែចង់មកដើរលេងមើលឲ្យចំណែនសាវយ៉ននារីរំពេញយកហ្មងហើយពេលនេះក៏ឃើញបុរស3នាក់ដើរមកដល់ឌីអាស៊ឺយ៉ងមកកប់មាត់ហ្នឹងស៊ីយ៉ងក៏បានឌីវិញថាឯងភ្លេចដោះថ្មិញមែនមាត់ពួកឯងដូចខិនទឹកនោមអញ្ចឹងណាហើយបុរសនោះក៏តទៅវិញទៅកន្លែងហ្នឹងខ្ញុំសុំ skip ឲ្យសារវាអត់ប្រយោជន៍ដល់ពេលយប់តែយកបានហៅប្រព័ន្ធមកមើលទៅគាត់បានបន្ទុកយ៉ាងច្រើនគាត់មាន skill មកក៏គាត់បានចុចលើដំឡើងទៅហើយពេលនេះក៏គាត់បានឡើង level គាត់មានអារម្មណ៍ថាគាត់មានកម្លាំងជាងមុនគាត់ចុចដំឡើងតែម្ដងទេប៉ុន្តែ skill មិនបាច់និយាយទៅអូនលេង hack ហើយពេលនេះគាត់នៅសោកបន្ទុកក៏គាត់ចុចសារបងម្ដងទៀតក៏វានៅតែដំណើរការស្រាប់តែគាត់កំពុងអសក៏លឺសំឡេងចេញពីក្រៅទីមើលថាណាគេបើគ្រាមកគីងស៊ីងស៊ីក៏ស្រែកថាស៊ីងយ៉ាងខ្ញុំបានលឺអ្វីដែលអ្នកធ្វើថ្ងៃនេះងប់ឲ្យស៊ីយ៉ាងដើរឌីគេពេកហ្នឹងណាដើម្បីបានបន្ទុកឥឡូវងាប់ហើយស៊ីយ៉ងក៏និយាយថាប្រពន្ធចំស៊ីយ៉ងthấyគេបាននាងមុខក្រហមស៊ីយ៉ងក៏និយាយថាអូនមកវិញណាស៊ីយ៉ងលេងមែនតែនមកថាមនុស្សចាស់ហើយស៊ីយ៉ងthấy cáiហ្នឹងសុទ្ធតែចេះក្បាច់ថ្មីទៀតតំដល់ឌីគេឲ្យសោះហ្នឹងអូនយកក្បាច់ថ្មីមកបាំងមុខនេះគីងស៊ីងស៊ីនិយាយថាមើលតាប្តីអូននេះប្រសើរជាងមុនប៉ុន្មានហើយអ្នកទស្សនាស្ម័យខ្លួនឯងហើយជុំលឺសួរនឹងសួស្ដីអ្នកនរគ្នាថ្ងៃនេះយើងមកបន្តភាគទី2កុំឲ្យនិយាយសន្តាបាយយើងតោះចូលភាគដើមរឿងដំបូងយើងឃើញគីងស៊ីងស៊ីក៏និយាយថាខ្ញុំមិនដែលគិតសោះថាប្តីសម្លាញ់នឹងមានការប្រសើរឡើងដល់កម្រិតនេះនៅពេលនោះស៊ូយ៉ងក៏បានគិតក្នុងចិត្តថាហើយវាគឺជារឿងល្អដែរប្រសិនបើគាត់មិនបានដំឡើងកម្រិតវិធីសាស្ត្រពង្រឹងយ៉ាងទេគាត់ច្បាស់ជាខ្លាចជាសាកសពបាត់ទៅហើយនៅពេលនេះនាងបានគម្រាមកំហែងស៊ូយ៉ុនដោយផ្អែមលាល្បិចចាប់ពីពេលនេះទៅធ្វើអ្វីត្រូវចេះលក្ខចរិតខ្លះទៅបងនាងបានច្បាច់ស្មាស៊ូយ៉ុនមកទៅហឹងមនុស្សចាស់ហើយពេលនោះនាងក៏បានដាស់តឿនបន្ថែមទៅស៊ូយ៉ុនទេកុំឲ្យដើរបង្កើតបញ្ហាទៀតត្រូវចេះស្ដាប់បង្គាប់នាងនៅពេលនោះស៊ូយ៉ុនក៏ឆ្លើយតបវិញថាបាទប្រពន្ធគិតក្នុងចិត្តម្ដងទៀតថាខ្ញុំក៏មិនចង់មានរឿងដែរប៉ុន្តែប្រពន្ធឲ្យខ្ញុំមានរឿងនាងទៅវិញក៏ឆ្លើយប្រាប់ស៊ូយ៉ុនថានាងនឹងត្រឡប់មកវិញហើយធ្វើបន្តទៀតស៊ូយ៉ុននិយាយសម្ដីឡើងផ្អែមល្ហែមដេញជើងនាងឲ្យទៅផុតទៅប៉ុន្តែនៅក្នុងចិត្តវិញគាត់កំពុងតែរន្ធត់និងដឹងខ្លួនថាការណាំដោះឬក្បាច់គុណរបស់ប្រពន្ធគាត់គឺខ្លាំងជាងគាត់ដាច់ឆ្ងាយណាស់គ្រាន់តែច្របាច់ស្មាបន្តិចសោះក៏របួសសន្លាក់ស្មាដែរលើពីនេះទៅទៀតនាងចាប់ដើមមានការសង្ស័យលើរូបខ្ញុំហើយរឿងអាបាញ់មិញគ្រាន់តែជាការប្រមានមួយប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយខ្ញុំមិនអាចរីករាយឬចោះចាញ់បានទេខ្ញុំត្រូវតែប្រឈមមុខនឹងឧបសគ្គនេះដោយផ្ទាល់មុនពេលដែលស្រីម្នាក់នោះអស់ភាពអស់ថ្មខ្ញុំត្រូវតែប្រមូលពិន្ទុឲ្យគ្រប់គ្រាន់ដើម្បីពង្រឹងជំនាញរបស់ខ្ញុំហើយស្វែងរកផ្លូវចេញពីសាមភាពដ៏លំបាកមួយនេះប្រហែលថ្ងៃកន្លងភពទៅស៊ឺយើងក៏បានដើរក្លុកទីក្រុងដោយសម្លេងអាចកចែងពីក្រោយខ្នងដោយសារតែខ្ញុំបើកប្រាណនិងកេងចំណេញលើពួកអាឡុងទាំងនោះអស់មួយរយៈធំមកហើយមើលទៅវាប្រហែលលែងសូវមានអារម្មណ៍ជាមួយខ្ញុំតិចហើយបានជាបន្ទុកឥឡូវនេះលេងលោតឡើងសោះស៊ឺយើងក៏ពិតតែទាល់ច្រៅដោយសារជំនាញចាស់របស់គាត់ឡើងខ្ពស់បាត់ទៅហើយគាត់ចង់រៀនក្បាច់គុនថ្មីដើម្បីយកបន្ទុកទៅដំឡើងកម្រិតតែទោះបីជាគាត់ខំយកឈ្មោះប្រពន្ធគាត់គឺគីងស៊ីស៊ីទៅគម្រាមបោកប្រាស់សិស្សនៅក្នុងនិកាយក៏ពួកនឹងមិនហ៊ានប្រាប់ដែរព្រោះវាជាច្បាប់តឹងរឹងរបស់និកាយដែលហាមឃាត់មិនឲ្យអ្នកក្រៅដឹងគីងស៊ីបានដឹងថាសាវយ៉នបានធ្វើអ្វីនៅថ្ងៃនេះប៉ុន្តែនាងមិនដាក់បណ្ណៃទេគ្រាន់តែមើលខ្លួនឯងដឹងថាគេធ្វើអីគេបន្ទាប់ពីព្រឹកឡើងសាវយ៉នបាននិយាយថាចង្រៃមែនបើសិនជាស្ថានភាពនៅតែបន្តបែបហ្នឹងទៀត
ទោះបីជាវិធីបង្កើនកម្លាំងយ៉ាងរបស់ខ្ញុំវាឡើងហួសកម្រិតកំណត់ក៏ដោយក៏រាងកាយរបស់ខ្ញុំមិនអាចទៅរួចទៀតទេពេលគាត់ដើរកាត់ព្រៃស្រាប់តែមានប្រព័ន្ធលោតប្រកាសថារកឃើញបំណែកប្រព័ន្ធគាត់ក៏សម្រេចចិត្តភ្លាមថាត្រូវតែទៅយកបំណែកនេះឲ្យបានដើម្បីអាប់ក្រេតប្រព័ន្ធនិងបើកមុខងារថ្មីមកជួយសង្គ្រោះគាត់ពេលស៊ីយ៉ាដើរតាមរកពន្លឺខៀវមកដល់ទីតាំងគឺវាត្រូវបានលាក់ទុកនៅក្នុងអាស្រមដូនតាមូឈីងហើយវាគឺជាកន្លែងដែលហាមឃាត់ដាច់ខាតពេលគាត់ទៅដល់ស្មាំងស្រីបានឃាត់ខ្លួនគាត់ទាំងគម្រាមសម្រាប់ចោលស្រីបានដឹងខ្លួនថាខ្លួនឯងគ្រាន់តែជាមនុស្សលំដាប់ទីដែលគេទុកបឺតថាមកពុំមិនអាចចូលបានទេហើយក៏បានប្រញាប់និយាយយករួចខ្លួនថាជាការយល់ច្រឡំប៉ុន្តែពួកឆ្មាំមិនស្ដាប់ទេគឺបានបើកការវាយប្រហារមកលើគាត់ភ្លាមតែម្ដងស្រាប់តែគាត់លេងស្ទាយចាស់គឺលួមលងស្រីស្រីយ៉ាងគេអាងស្អាតតែជាងទៅគេលេងតែស្ទាយហ្នឹងហើយពេលនោះស្រីយ៉ាងក៏បានដាក់កំណាត់អ្នកទាំងពីរមានស្បែកស្អាតដូចជាត្បូងចលរណៃស្ពណ៌សចង្កេះតូចស្ដាងដូចជាមេឃមងស្រស់ស្អាតដូចជាផ្លែចានៅរដូវផ្ការីកហើយរសនាមញញឹមនឹងការសម្លឹងមើលរបស់អ្នកទាំងពីរធ្វើឲ្យខ្ញុំភាំងស្មារតីរហូតទប់ចិត្តមិនបានស្រីយ៉ាងបានគិតក្នុងចិត្តថារហូតដល់ពេលខ្ញុំដឹងខ្លួនឡើងវិញគឺខ្ញុំដើរមកដល់ក្បែរខ្លួនរបស់អ្នកទាំងពីរដោយមិនដឹងខ្លួនបាត់ទៅហើយពេលនោះស្រីយ៉ាងក៏បានងាកក្រោយទៅក៏ឃើញគេចាក់សោទ្វារគេមើលទៅមុខទៅក៏ឃើញស៊ីងស៊ីនឹងមិនមែនជាយាយកូកុនដែលជាអ្នកអនុវត្តច្បាប់របស់ប៉ាក់នេះទេអែបនេះសុំហៅឈ្មោះគាត់យាយខ្ជិលហៅឈ្មោះពេញតោះចូលសាច់រឿងតទៀតម្ចាស់រាងកាយចាំគាត់ច្បាស់ណាស់គាត់ធ្លាប់រងការធ្វើបាបយ៉ាងខ្លាំងពីបុរសម្នាក់នេះកាលពីទើបតែចូលបំផាក់ដំបូងម្នាក់នេះមិនខ្លាចស៊ីងស៊ីទេពីថ្ងៃនេះខ្ញុំមិនទាន់បានរកល្បិចជាមួយវាផងប៉ុន្តែឥឡូវនេះវាពិតជាទេវតាព្រោះមែនចាំមើលស៊ីយ៉នថៃគេណាស៊ីយ៉នក៏បានស្រែកថាសង្គីដើរមកទីនេះភ្លាមមកនៅយាមអាសនៈដូនតាជំនួសពួកនាងពីសង្គីហ្នឹងមានអ្នកថៃណាស៊ីយ៉នមិនហ៊ាននិយាយបើគ្នាឡើងក្មេងល្អហ្នឹងប៉ែកយាយនិយាយថាឯងចង់មានន័យថាម៉េចឯងនិយាយជាមួយនរណាស៊ីយ៉នក៏ឆ្លើយវិញថាមើលស្អីគឺអញនិយាយជាមួយនឹងឯងនឹងឯងពិតជាសម្រាប់មិនបានការមែនមកទីនេះមកអញកំពុងតែតឹងរង់ចាំយ៉ាងអន្តេះសាដើម្បីទៅសប្បាយជាមួយអូនទាំងពីរនេះចុះហេតុអ្វីបានជាឯងមិនទាន់រមៀលក្បាលមកយាមជំនួសពួកគេទៀតអូនសខំនិយាយថាឈប់កុំនិយាយអីដូចជាលោកយាយដែលជាអ្នកអនុវត្តច្បាប់អូនទងដៃនិយាយម្ដងគាត់មានឋានៈពិសេសណាស់ឯងមិនអាចជេរប្រមាថឬធ្វើបាបគាត់តាមចិត្តបានទេអ្នកអនុវត្តច្បាប់ស្អីមិនមែនមើលទៅដូចជាឆ្កែមួយក្បាលទេអីអូនស៊ីស៊ីថតនិយាយតើថាក្រៅពីខ្ញុំមនុស្សប្រុសទាំងអស់នៅក្នុងប៉ាក់នេះគ្មានស្អីក្រៅពីវងឆ្កែនិងពួកបំរើកញ្ចះគេនោះទេណែអានបើមានចិត្តខ្លាំងហាំពូកែក្រាន់បើដើរមកវាយយើងមកមើលណែមកដើរចាំដើមទ្រូងយើងនេះមកហើយចង់ងាប់មែនទេអូយក្បាច់ដើរនេះក៏ខ្លាំងម្ល៉េះងាត់ខ្ញុំហើយលើនេះច្បាស់ជាដាច់ខ្យល់ងាប់មិនខានទេល្បិចមែនស៊ីងស៊ីក៏បានស្រីថាឈប់ភ្លាមប៉ែកយាយនិយាយថាចោះនេះខ្ញុំបានវាចង់វាឲ្យមែនទេកុំប្រាប់ណាថាខ្ញុំហាត់ដល់កម្រិតកម្ពស់បាត់ទៅហើយហ្នឹងគិនស៊ីក៏និយាយថាthôiចេញទៅលោកយាយខ្ញុំត្រូវទៅចូលវិហារដូនតានៅក្នុងចិត្តនាងវិញចង់រៃមែនខ្ញុំត្រូវការពេលវេលាប៉ុន្មានថ្ងៃទៀតទេដើម្បីបើស្រូបយកធាតុល្អៗពីខ្លួនវាឲ្យអស់តើប៉ែកយាយក៏ឆ្លើយវិញថានាងឯងចង់មើលខ្ញុំដែលជាអ្នកអនុវត្តច្បាប់ប្រចាំប៉ាក់នេះមែនទេខ្ញុំចង់ដឹងណាស់ថាអាណាហ៊ានចូលក្នុងវិហារដូនតាដើម្បីជួយសម្រានមនុស្សចង់រៃម្នាក់នោះអូនស៊ីនិយាយថាខ្ញុំមិនមែនទៅជួយវាទេសក់តុងដៃបាននិយាយថាបងស្រីឈិញវិហារដូនតាមិនមែនជាកន្លែងបងនឹកឃើញចង់ចូលក៏ចូលបានទេសឿយល្បិចមែនចូលដល់បានហ្នឹងសឿយថាសំណាងឲ្យបានក្បាច់ប្រឡឹងធាតុយ៉ាងជួយពង្រឹងរាងកាយកុំអីឆ្អឹងខ្ញុំច្បាស់ជាខ្ទេចគ្មានសទេក្រោយពីការប៉ះទង្គិចមិញហ្នឹងតែសើចត្រង់ថាគាត់មិនដាល់ចំខ្ញុំមែនតែនផងកុំអីងាប់បាត់ទៅហើយចំចាស់ចំណែកបណ្ដៃប្រព័ន្ធនៅណាវិញបាទរួចចម្លាក់ដូនតាស្អាតថានៅបានដ៏អស្ចារ្យយូស៊ូលូបំណែកប្រព័ន្ធគឺនៅវងរូបចម្លាក់ត្បូងរបស់ស្ថានិកបានមូគីងសោះនៅពេលនោះប្រព័ន្ធបានលោថាបានបញ្ចូលគ្នាជោគជ័យស៊ីយ៉ាងក៏និយាយថាធ្វើដំណើរឆ្លងភពឥឡូវនេះហ្មងទៅនៅពេលនេះស៊ីយ៉ាងក៏បានឆ្លងចក្រវាឡមកដល់ទីក្រុងយីងសេងឥឡូវនេះពួកយើងក៏បានឃើញមង្គលការតែអត់ដឹងណាគេទេពួកអាចារ្យចាញ់ក៏និយាយគ្នាថាលូសៀយ៉ាងពិតជាស្រីស្អាតដាច់គេនៅប្រចាំទីក្រុងនេះមែនខ្ញុំសឹមហៅឈ្មោះលូស្រួលស្ដាប់ចឹងណាពួកអាចារ្យក៏និយាយបន្តទៀតថាជួយឲ្យបានទេគួរឲ្យស្ដាយណាស់ដែលនាងត្រូវរៀបការជាមួយប្រុសសម្ភារកញ្ចាស់ស្រីដូចជាស្រាវយ៉ាងនេះស្ងាត់មកឈប់និយាយផ្លេសផ្លាស់ងល់ហើយស្រាវយ៉ាងនៅចក្រភពមួយទៀតគឺនៅតែគេឌីមើលស្រាវយន្តសប្បាយចិត្តសាររត់គេចពីស៊ីងស៊ីបានជោគជ័យឪពុកស្រាវយន្តក៏និយាយថាកូនអើយមិនទាន់ទឹកខ្យល់ទៀតថ្ងៃនេះជាថ្ងៃមង្គលការធំណាស់ជារឹកឯងពិតជាថ្លើមធំហ៊ានណាស់អ្នករៀបចំកម្មវិធីក៏និយាយថាមើលទៅកូនប្រុសរបស់លោកម្ចាស់ក្រុងប្រហែលជាហួសហេតុពេកហើយដឹងមិនអីទេគ្មានខូចខាតស្អីទេបាទតោះយើងបន្តកម្មវិធីទៅមុខទៀតទៅស្រីយើងក៏និយាយថាខ្ញុំក៏ហើយស្រីយើងក៏បានគិតក្នុងចិត្តថាអត្តសញ្ញាណរបស់ខ្ញុំនៅក្នុងពិភពលោកនេះគឺជាកូនប្រុសម្ចាស់ក្រុង
ហើយថែមទាំងកំពុងរៀបការទៀតផងក៏ទៅការចាប់ដើមលើកនេះមិនអន់ក៏មិនអាក្រក់ដែរខ្ញុំសូមគោរពនិងសំពះទៅកាន់អនាគតភរិយារបស់ខ្ញុំហើយឥឡូវនេះខ្ញុំត្រូវតែស្វែងរកក្បាច់គុណខ្លះដើម្បីហាត់រួចប្រើប្រាស់ប្រព័ន្ធដើម្បីអាប់ដេតវាឲ្យឡើងដល់កម្ពស់ចាំពេលត្រឡប់ទៅវិញទោះបីជាស្រីចង្រៃស៊ីងស៊ីឬមូហ្គីងស្អីហ្នឹងក៏ខ្ញុំចាប់ការបានយ៉ាងស៊ីផុយអ្វីជាយ៉ាងនៅក្នុងអាណាចក្រនេះក៏មិនកើតដែរសឹកចាប់ចរិតគេមកធ្វើប្រពន្ធនោះលោកក៏និយាយថាឯងចាំតែមើលទៅបងប្រុសប៉ាំវ៉េច្បាស់ជាមិនលេងខ្លួនឯងឲ្យរួចខ្លួនស្រួលបែបនេះទេពេលហ្នឹងខ្ញុំបានធ្វើប៉ុណ្ណឹងចាំមើលភាគទី3ចាំមើលជុំរៀបសួរនឹងសួស្តីអ្នកគ្នាថ្ងៃនេះយើងមកបន្តភាគទី3កុំឲ្យនិយាយសន្តិបាយយូរតោះចូលសាច់រឿងដោយផ្ដើមសាច់រឿងមកឃើញស្រាវយ៉ាងក៏គិតក្នុងចិត្តថាហ៎មិនមែនជាខ្ញុំទេអីតែត្រូវរៀបការហ្នឹងហើយអាប៉ាំវ៉េហ្នឹងជានរណាលោកក៏ស្រែកថាបើឯងមិនព្រមលេងយើងទេបន្តិចទៀតច្បាស់ជាឯងខ្លាចរហូតដល់នោមដាក់ខោមិនខានបងប្រុសប៉ាំវ៉េគឺជាវីរៈបុរសដ៏អស្ចារ្យមិនមែនការសំណោមមនុស្សថោកទាបដូចជាឯងទេសូម្បីតែមេជើងគាត់ក៏ឯងព្រាមមិនបានផងងហើយស្រីនៅក្នុងអាណាចក្រនេះក៏មិនកើតទេអន់ហ្មងស្រីយន់ក៏បានគិតនៅក្នុងចិត្តទៀតថាងប់តែអាចារ្យរាងកាយចាស់ហ្នឹងខ្វាក់ភ្នែកមែនបានជាទៅស្រឡាញ់ស្រីចរិតបែកនឹងកើតចរិតអន់ជាងស៊ីងស៊ីឆ្ងាយណាស់ស្រីយន់ចង់រត់គេពីគេលើមកនឹកឃើញស៊ីងស៊ីវិញដែរឪពុកលោកក៏បាននិយាយថាកូនស្រីខ្ញុំប្រហែលអស់ហួសហេតុពេកទៅបាននិយាយផ្ដេសផ្ដាសមិនដឹងអីបែបហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាមិនប្រកាន់នឹងសម្ដីនឹងអីណាឪពុកស្រីយន់ក៏បាននិយាយថាអូណាណោគូស្វាមីភរិយាថ្មីជួបបន្ទប់សំដេញនេះទៅហើយរៀបចំពិធីជប់លៀងឲ្យហើយទៅឪពុកស្រីយន់ក៏និយាយបន្តទៀតថាស្រីចរិតថោកទៀតគ្មានមាយាមែនបើកូនតែកូនប្រុសខ្ញុំវាចេះចង់តែរៀបការជាមួយនាងគប់អីខ្ញុំលោកការដឹងនេះចោលបាត់យូរទៅហើយស្រាប់តែមានបុរសម្នាក់បាននិយាយថាចាំបន្តិចជុំណាគេហ្នឹងនេះលេងស្រែកមកទៅហឹងឡើងផ្អើគេគ្រប់គ្នានេះដើរមកឡើងហ្វាមអ៊ូរ៉ាចាំមើលហ្វាមអ៊ូរ៉ាបានយូរចាំមើលបុរសម្នាក់នេះក៏បាននិយាយថាប្រញាប់ទៅណាលោកម្ចាស់ក្រុងស៊ីខ្ញុំប៉ាវិញម្នាក់នេះមិនទាន់បានជូនកាដូផងហ្នឹងស៊ីយ៉ាងងាប់ហើយបើសង្សារគេសឹកមកកាប់ដល់រោងការនោះក៏បាននិយាយថាបងប្រុសប៉ាំភ័យខ្ញុំដឹងថាច្បាស់ជាអ្នកមកជួយខ្ញុំមិនខានទេស៊ីយ៉ាងក៏បាននិយាយថាអីយ៉ាមានរឿងអ្វីទៀតហើយចេះមានភ្ញៀវថ្មីមកទៀតហើយឪពុកស៊ីយ៉ាងក៏បាននិយាយថាជូនកាដូស្អីគេប៉ាវ៉េក៏បាននិយាយថាមិនដែលខ្ញុំស្រឡាញ់ត្រូវរីកាថ្ងៃនេះមួយទៅមួយតែទៅបើខ្ញុំមិនអាចជូនកាដូនេះបានចូលមកប៉ែននេះជូនកាដូហូតដាវមកនៅពេលនេះប៉ាវ៉េហត់តកាប់ឲ្យបាននិយាយថាកាដូដែលខ្ញុំឲ្យនាងគឺជាក្បាលរបស់ពួកឯងទាំងអស់គ្នានៅក្នុងគ្រួសារស៊ីនឹងហើយនៅពេលនេះឪពុកស៊ីយ៉ាងក៏បាននិយាយថាឯងថ្លើមធំមែនហើយពេលនេះក៏ស្រាប់តែមាន flashback រឿងរ៉ាវពីអតីតកាលកន្លែងហ្នឹងខ្ញុំសូមកាត់ខ្លីៗដើម្បីគ្នាយើងយល់លើពេលធំដឹងក្តីទៅបើទៅជាលងស្នេហ៍ជាមួយនឹងប៉ាវ៉េហើយប៉ាវ៉េហ្នឹងជាអ្នកបម្រើហើយពួកនឹងគ្នារត់បាត់ស្រមោលនៅក្នុងពិធីជួបពាក្យហើយពេលនេះគ្រួសារស៊ីផងនិងគ្រួសារលូផងបានបញ្ជូនគ្នាយ៉ាងច្រើនដើម្បីដេញតាមក្បួនក្បាលពួកវាទាំងពីរទោះបីជាចាប់លូបានយកមកឃុំក្នុងផ្ទះវិញក៏ដោយតែចង្រៃឯអាប៉ាងវិញរត់លឿនកិច្ចខ្លួនបាត់ស្រមោលវាបែរជាសំណាងទៅជួបក្បួនកំពីរបស់ស្ដេចបិសាចដាវបុរាណហើយក៏វឹកហាត់ខ្លាំងជាអ្នកកម្ពុជាអ្នកខ្លាំងត្រឹមតែមួយប្រពេចភ្នែកប៉ាវិញទទួលដំណឹងថានាងរៀបការភ្លាមស្រាប់តែវាកាន់ដើរតែម្នាក់ឯងមកវាប្រហែលយូរតែម្ដងនៅពេលនោះឪពុកស្រីយ៉ាងក៏បាវៃថយក្រោយបាញ់ក៏ប្រចាំតកោស៊ីរៀមដៃពិតជាខ្លាំងសំដូចនឹងឈ្មោះមែនប៉ុន្តែសត្រូវកាន់តែខ្លាំងខ្ញុំក៏កាន់តែខ្លាំងដូចគ្នាបើពិសោធន៍នេះមិនតិចទេចាំមើលចោះតែមួយខែទៀតទេខ្ញុំនឹងត្រឡប់មកវិញកុំតិចពួកឯងគ្មានសល់ពួកអ្នកបណ្ដាក៏បាននិយាយថាវាចាញ់គេដាច់ទៅហើយតែនៅរឹងក្បាលមិនព្រមទទួលការប្រែជ័យទៀតសង្ស័យប៉ាងវៃឈ្នះមើលទៅបានវាសើចដល់ពេលនោះប៉ាងវៃក៏ដាក់ដាវចូលស្រោមវិញរួចដើរចេញដោយហ្វាមអ៊ូរ៉ាខ្លាំងមែនតើបាទសេយក៏បាននិយាយក្នុងចិត្តថាមិនក៏មានអារម្មណ៍ថាអាប៉ាងវៃនឹងជាតួឯកចំណែកខ្ញុំវិញជាតួអាក្រក់តែទោះបីជាយ៉ាងណាក៏ដោយវាគឺជារឿងល្អម្យ៉ាងដែរដែលមានឪពុកខ្លាំងដល់ថ្នាក់វាបកដេញវាទៅវិញបានធ្វើបែបនេះទៅខ្ញុំនឹងអាចបន្តប្រមូលក្បាច់គុណបានយ៉ាងរហ័សហើយពេលណាប្រមូលបន្ទុកបានគ្រប់គ្រាន់ខ្ញុំនឹងរត់ចាទីក្រុងនេះហើយនៅពេលនេះភ្ញៀវក៏បាននិយាយថាចាស់ហើយទៅបានជាលោកម្ចាស់ស៊ីមិនឆ្លៀតឱកាសនេះចាប់ខ្លួនវាតែម្ដងទៅភ្ញៀវមួយទៀតក៏បាននិយាយថាខ្ញុំទីថាគាត់ប្រហែលជាមិនចង់ឲ្យមានឈាមស្រក់ក្នុងពិធីការកូនប្រុសគាត់ទេដឹងដល់ពេលនោះឪពុកស៊ីយ៉ងក៏ស្រាប់តែហូរឈាមតាមមាត់ហើយក៏ក្អួតឈាមចេញមកយ៉ាងច្រើនដល់ពេលនោះប្រពន្ធក៏លោតចេញសាបេសកកម្មត្រូវកំចាត់អាប៉ាវៃក្នុងរយៈពេល1ខែនឹងជួយសង្គ្រោះតកោស៊ីយ៉ាងក៏បាននិយាយថាចប់បាត់អើយនៅពេលនោះស៊ីយ៉ាងក៏ស្ទុះទៅទ្រឪពុកដែលដួលក្អួតឈាមលាយស្រែកថាលោកប៉ាកាត់អីអត់ហ្នឹងស៊ីយ៉ាងក៏ប៉ិនស្ដាយដែរអត់ដែលស្គាល់គ្នាតែជួបគ្នាមិញហ្នឹងនៅក្នុងពិភពយោងសានេះក្បាច់គុណនិងវិធីសាស្ត្រវឹកហាត់ដកដង្ហើមភាគច្រើនគឺត្រូវបានគ្រប់គ្រងនិងក្តៅក្តៅដោយសាយរាជវង្សនិងពួកត្រកូលអភិជនធំនៅតាមតំបន់នីមួយៗចំណែកឯតាមរយៈការវឹកហាត់ទាំងកម្លាំងក្នុងទាំងកម្លាំងក្រៅនិងការលោតដំរាងកាយឲ្យរឹងមាំពួកអ្នកខ្លាំងពួកកែអាចវាបំបែកផ្ទាំងថ្មដាដល់ក្រាបបានដោយគ្រាន់តែប្រើកម្ដៅដៃមួយប៉ុណ្ណោះ
ហើយនៅពេលនោះស៊ីយ៉ុងក៏បានចូលអានសៀវភៅដោយនិយាយថាអញ្ចឹងតើប្រព័ន្ធកម្លាំងនិងកម្រិតក្បាច់គុណនៅក្នុងពិភពលោកមួយនេះវាដំណើរការបែបហ្នឹងសោះស៊ីយ៉ុងក៏គិតក្នុងចិត្តបន្តទៀតថាបើផ្អែកតាមការរៀបរាប់ក្នុងសៀវភៅមើលទៅពិភពលោកមួយនេះគ្រាន់តែជាពិភពក្បាច់គុណកម្រិតទាបប៉ុណ្ណោះអន់ជាងពិភពមុនឆ្ងាយណាស់តែវាមិនសំខាន់ទេទោះជាក្បាច់គុណកម្រិតទាបក៏នៅតែជាក្បាច់គុណដែរយ៉ាងណាមិញឲ្យតែខ្ញុំមកហាវាឡើងកម្រិតបានខ្ញុំនឹងអាចប្រើប្រាស់ប្រព័ន្ធដើម្បីដំឡើងល្បែងវាបានហើយខ្ញុំនឹងអាចបង្កើតកម្លាំងប្រយុទ្ធរបស់ខ្ញុំឡើងបន្តិចម្ដងមួយម៉ោងក្រោយមកស៊ីយ៉ុងកំពុងតែអង្គុយបើកសៀវភៅបាច់គុណរីប៉ាយពេញដីហើយក៏បាននិយាយថាកំពីអស់នឹងបើកមើលម្ដងខ្ញុំស្គាល់ដឹងន័យទាំងអស់តែពេលដែលខ្ញុំយកវាបញ្ចូលគ្នាមិនក៏មើលមិនយល់សំបីតែមួយតួអញ្ចឹងហេតុអីបានជាកំពីក្បាច់គុណនៅពិភពលោកនឹងនិងពិភពលោកមុនរបស់ខ្ញុំវាខុសគ្នាដាច់ស្រឡះដូចមេឃនិងដីបែបនេះម្ចាស់រាងកាយស៊ីយ៉ាងនៅពិភពលោកចង្រៃនេះពិតជាលងខ្លៅគ្មានចំណេះមូលដ្ឋានក្នុងខួរក្បាលសោះតែម្ដងមិនមានសំណាងសោះមកនៅពេលនេះស៊ីយ៉ាងក៏បានដើរចេញពីបណ្ណាល័យស្រាប់តែមានបុរសម្នាក់និយាយថាលោកប្រុសតូចលោកម្ចាស់កំពុងតែកងនៅសារទទួលភ្ញៀវក៏ហៅលោកប្រុសទៅជាបន្ទាន់ស៊ីយ៉ាងក៏បានឆ្លើយតបវិញអូយដឹងហើយព្រោះតែពេលនេះវាមិនដែលស្ថិតលើថាតើខ្ញុំអាចធ្វើបេសកកម្មនឹងជោគជ័យឬមិនជោគជ័យនោះទេតែវាជាបញ្ហាថាតើខ្ញុំអាចរក្សាជីវិតឲ្យនៅរស់រានមានជីវិតបានយូរប៉ុណ្ណាទៅវិញទេស៊ីយ៉ាងក៏បានគិតក្នុងចិត្តបន្តទៀតថាដោយសារតែនេះជាការឆ្លងភពដូរប្រឡងស្អីគេនឹងខ្ញុំនៅក្នុងរាងកាយមួយនេះគឺគ្មានសមត្ថភាពការពារខ្លួនសូម្បីតែបន្តិចពួកភ្ញៀវលើបសឹបសៀវគ្នានៅខ្សែខាងក្រៅលើគេលួចសឹបប្រាប់តគ្នាមកថាលោកម្ចាស់ក្រុមអាប៉ាងវៃវាឡើងទ្រោមខ្លួនការពីម្សិលមិញមិនតែប៉ុណ្ណោះអានឹងវាបានថែមទាំងក្អួតក្អេងក្អាងវានឹងត្រឡប់មកកំទេចត្រកូលស៊ីឲ្យរលីសល់ក្នុងពេលតែមួយខែប៉ុណ្ណោះពួកខ្ញុំមកនេះគឺចង់ជួបសួរសុខទុក្ខលោកម្ចាស់ស៊ីប៉ុណ្ណោះអ្នកយើងទ្វេក៏បាននិយាយថាត្រឡប់ទៅវិញទៅលោកម្ចាស់របស់ពួកយើងមិនទទួលភ្ញៀវណាទាំងអស់នៅពេលនេះស៊ីយ៉ាងក៏បានគិតក្នុងចិត្តថាបើរំពឹងលើសមត្ថភាពខ្លួនឯងច្បាស់ជាគ្មានផ្លូវទៅរួចទេហើយបើក៏ទៅរកគ្រួសារមកបង្រៀនក្បាច់គុណឲ្យខ្ញុំពេលនេះទៀតក៏វាយឺពេលបាត់ទៅហើយបើចង់ដល់ខ្លួនចេញពីស្ថានភាពរយរញ៉ៃមួយនេះមានតែត្រូវទៅពឹងផ្អែកលើលោកប៉ារបស់ខ្ញុំម្នាក់គាត់ហើយនៅពេលនោះស៊ីយ៉ាងក៏ស្ទុះទៅរកបើកទ្វារលោកប៉ាក៏មកជួបលោកប៉ាហើយស៊ីយ៉ាងក៏បាននិយាយថាអូលោកប៉ាក្មេកលោកពូក៏នៅទីនេះដែរតាឪពុកលូក៏បាននិយាយថាមកដល់ល្មមស៊ីយ៉ាងពួកយើងក៏កំពុងតែជជែកគ្នារឿងមង្គលការរបស់ឯងលូឯងមិនអាចជឿពាក្យអាចារ្យរាមរបស់ពួកអាដំឡូងរលួយនោះទេកើតអីក៏មើងងាយយើងម្លេះស្មានថាបរិះខ្លាំងដូចជាយើងនេះងាយនឹងត្រូវគេវាយបំបាក់ត្រឹមរបួសកំពេកកំពុកប៉ុណ្ណឹងមែនទេហើយបែបផ្សារប៉ាងវៃនឹងពិតជាមានការរីកចម្រើនខ្លាំងខុសពីធម្មតាមែនក្នុងរយៈពេលប្រហែលឆ្នាំនេះវាជាការពិតដែរថាយើងមើងងាយវាបន្តិចទៅផ្លោះស្នាត្រូវរបួសខ្លួនឯងបែបហ្នឹងតែយើងក៏បានវាបកវាឲ្យគួតជាងវិញដែរដោយប្រើក្បាច់ម្រាមដៃរបស់យើងបើវាក្លាហានហ៊ានត្រឡប់មកវិញនៅខែក្រោយមែននោះយើងនឹងធ្វើឲ្យវាគ្មានផ្លូវបានត្រឡប់ទៅវិញជាដាច់ខាតអូរឿងរ៉ាវហ្នឹងវាបែបហ្នឹងសោះជប់សិនលូដល់ពេលដែលយើងគិតឡើងវិញសម្ដីឯងមិញនេះឯងមកទីនេះកុំប្រាថ្នាថាមកដើម្បីសុំផ្ដាច់ពាក្យកូនហ្នឹងណាតើខ្ញុំនិយាយត្រូវអត់លោកឪពុកលូក៏បាននិយាយថាលោកម្ចាស់ក្រុងយកច្រឡំធំហើយពួកយើងគ្រួសារលូមិនដែលចង់មានរឿងអកតេបកតេផ្ដាច់ពាក្យជាមួយនឹងគ្រួសារស៊ីឡើយអូអញ្ចឹងទេអីយើងនេះចេះតែគិតច្រើនឪពុកលូក៏បាននិយាយថាពិតមែនហើយអញ្ចឹងខ្ញុំសូមលាទៅមុនហើយខ្ញុំសូមផ្ញើលូលើឯងហើយឪពុកសៀងក៏បាននិយាយឆ្លើយតបវិញថាចាំរបួសរបស់ខ្ញុំជាសះស្បើយក្នុងរយៈពេល 2-3 ថ្ងៃទៀតទេពួកយើងនឹងផឹកជុំគ្នាម្ដងទៀតសៀងក៏បានគិតក្នុងចិត្តថាតាមពិតទៅរបួសរបស់លោកពងមិនធ្ងន់ធ្ងរដោយគេនិយាយតគ្នានៅខាងក្រៅនោះទេបើវិញនឹងត្រឡប់មកវិញក្នុងពេលមួយខែទៀតមិនដឹងថាលោកពុកមានវិធីណាមួយច្បាស់កាសដើម្បីយកឈ្នះវាដែរឬទេស្រាប់តែភ្លាមឪពុកសៀងក៏បាននិយាយថាយ៉ាងតូចលឿនឡើងជួយគ្រាយើងឲ្យឈរហើយឲ្យសៀងជូនគាត់ទៅបន្ទប់វិញជុំលាសួរស្ដីអ្នកគ្នាថ្ងៃនេះយើងបន្តភាគទី4កុំឲ្យនិយាយសិនតប៉ាយូតោះចូលភាគដោយផ្ដាំសាច់រឿងដំបូងយើងឃើញថាស៊ីយ៉ងបាននិយាយជាមួយឪពុកថាតើវាមិនធ្ងន់ធ្ងរទេមែនតើកូនក៏ហៅពេទ្យមកដែរឬទេនៅពេលនោះលោកឪពុកស៊ីយ៉ងនិយាយទាំងអស់សង្ឃឹមស៊ីយ៉ងបិទរបស់ឪពុកខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារតែអាប៉ាងវៃហើយក្បាច់គុណរបស់ឪពុកក៏ត្រូវវាបានបំផ្លាញដែរយ៉ាងច្រើនឪពុកមានពេលរស់នៅសល់តែ 2-3 ថ្ងៃទៀតប៉ុណ្ណោះនៅពេលដែលឪពុកស្លាប់ទៅពួកអាត្មានិយមអស់នោះរាប់បញ្ចូលទាំងឪពុកក្មេងរបស់ឯងផងនឹងបើកការវាយប្រហារលើត្រកូលស៊ីភ្លាមដើម្បីយកចិត្តថ្លើមប៉ាងវៃដូច្នេះកូនត្រូវតែរត់គេចខ្លួនឲ្យបានលឿនបំផុតតាមទៅអាចធ្វើទៅបានតាមរយៈផ្លែសង្ងាត់នៅខាងក្រោយភូមិគ្រឹះនាយប់នេះហើយនៅពេលនោះស៊ីយ៉ងក៏បានឆ្លើយតបវិញថាលោកពុកស្រាប់តែពេលនោះលោកឪពុកស៊ីយ៉ងក៏បាននិយាយថាចូលយករបស់នេះទៅតាមខ្លួនជាមួយកូនផងនេះគឺជាអាកបាំងដ៏ធំបំផុតរបស់គ្រួសារយើង
លោកឪពុកស៊ីយ៉ុនបាននិយាយពីប្រវត្តិរបស់នឹងជាច្រើនសតវត្សមុនដូនតារបស់យើងបានប្រទះឃើញអាកបាំងផ្កាយមួយដែលបានធ្លាក់ចុះមកប៉ុន្តែតាមពិតទៅវាគឺជាបន្ទះត្បូងថ្មខៀវដល់អាកបាំងមួយពេលដែលនរណាម្នាក់កាន់វាពួកគេនឹងអាចមើលឃើញរូបភាពនិមិត្តទាក់ទងនឹងជំនាញដាំដុះតាមពលដ៏ជ្រាលជ្រៅមិនអាចស្មានដល់ប៉ុន្តែជាអកុសលសូម្បីតែបន្ទាប់ពីឆ្លងកាត់ច្រើនជំនាន់មកដល់ក៏ដោយក៏គ្មាននរណាម្នាក់អាចដឹងពីអាកបាំងនៃបន្ទះត្បូងនេះហើយចេះចាំជំនាញដាំដុះតាមពលទាំងមូលនោះឡើយទោះជាយ៉ាងណាក៏ដោយគ្រាន់តែពាក្យ10ម៉ាត់ដំបូងប៉ុណ្ណឹងធ្វើឲ្យពួកយើងអាចចេះចាំស្ទាត់ជំនាញក្បាច់ម្រាមពេជ្រហើយវាបានធ្វើឲ្យពួកយើងមានមុខមាត់ដូចជាសពថ្ងៃនេះឥឡូវនេះឪពុកនឹងប្រកល់វាទៅឲ្យកូនហើយសេយ៉ងគិតក្នុងចិត្តទាំងភ្ញាក់ផ្អើលតើនេះជាអារម្មណ៍អ្វីណានៅពេលនេះប្រពន្ធក៏បានលោថាអ្នកបានរកឃើញគម្ពីរសង្កាត់នៃបន្ទះត្បូងគេតំណែងអមតៈហើយវាគឺជាអរិយធម៌អមតៈជាន់ខ្ពស់វាជាវត្ថុបុរាណសម្រាប់ប្រើប្រាស់បានតែម្ដងគត់ប៉ុន្តែពួកគេបានបរាជ័យក្នុងការឈានដល់កម្រិតខ្ពស់ហើយនេះហើយទៅវាមិនទាន់អស់ធម៌ពលនៅពេលនេះប្រពន្ធក៏បានលោថាអ្នកបានទទួលក្បាច់គុណម្រាមដៃហើយពេលនេះឪពុកស៊ីយ៉ុងក៏បាននិយាយថាកុំប្រញាប់ចេញទៅឪពុកនឹងជួយតែងពេលវេលាកូន3ថ្ងៃហើយកុំគិតពីរឿងសងសឹកឲ្យឪពុកអីចូលរស់នៅជីវិតដ៏សុខសាន្តចុះដល់រដ្ឋណាមានបន្ទះត្បូងនេះក្នុងដៃពួកយើងនឹងអាចងើបឡើងវិញនៅថ្ងៃណាមួយជាតិមិនខានស៊ីយ៉ុងបានចូលទៅបន្ទះត្បូងរួចនិយាយថាប៉ុន្តែវាបែកបាក់អស់ហើយនោះហើយនៅពេលនោះឪពុកស៊ីយ៉ុងខឹងយ៉ាងខ្លាំងឡើងព្រោះឈាមពីព្រោះតែកូនចង្រៃស៊ីយ៉ុងមួយគាត់ថ្ងៃបន្ទាប់ស៊ីយ៉ុងក៏បានគិតថាលោកឪពុករបស់ខ្ញុំរស់នៅជីវិតដ៏ស៊ីវិល័យហឺហាប៉ុន្តែគាត់មិនដែលជិះជាន់គេប្រវាញ់លើប្រជាជនថ្នាក់ក្រោមនោះទេហើយតែយកចិត្តទុកដាក់កិច្ចការរបស់ខ្លួននៅពេលនេះស៊ីយ៉ុងបានដាក់បិទសេចក្តីប្រកាសរាប់មិនអស់អំពីអំពើអាក្រក់របស់គេកន្លែងនេះមានក៏ឆ្ងល់ដែរចាំមើលទៅមុខទៀតមើលនៅពេលនេះប្រជាជនបានស្រែកកំហឹងទៅដាក់ស៊ីយ៉ុងហើយធ្វើហួសព្រំដែនហើយគេមិនត្រឹមតែប្រើកម្លាំងចាប់យកស្រីនោះទេប៉ុន្តែគេថែមទាំងធ្វើបាបបំពានពួកគេទៀតស៊ីយ៉ុងឲ្យថោកទៀតជាងសត្វទៀតដល់ក៏ស៊ីយ៉ុងនៅចក្រភពមួយទៀតនៅឲ្យគេជេរទៀតកូនចៅស៊ីយ៉ុងបាននិយាយថាលោកប្រុសពួកយើងបានយកសេចក្តីប្រកាសនោះទៅបិទពីពេញទីក្រុងតាមបញ្ជារបស់លោកប្រុសរួចរាល់ហើយនៅពេលនេះប្រជាជនកំពុងតែពួតកញ្ជ្រោលដោយកំហឹងយ៉ាងខ្លាំងតើលោកប្រុសមានគោលបំណងអ្វីទៅបានជានៅសុកធ្វើរឿងវិញឆ្ងាយដល់ថ្នាក់នេះហើយលោកបានជាបង្ខូចកិច្ចឈ្មោះរបស់ខ្លួនឯងទៅវិញនៅពេលនេះស៊ីយ៉ាងក៏បាននិយាយថាវាមិនទាន់គ្រប់គ្រាន់ទេកូនចៅស៊ីយ៉ាងស្រែកទាំងផ្អើលថាប៉ុណ្ណឹងហើយមិនទាន់គ្រប់គ្រាន់ទេមែនទេខ្ញុំដឹងហើយថាវាចង់បានគេវាចង់បានបន្ទុកហ្នឹងយកតែអាប់ដល់ស្គីមរៀមដៃវាហ្នឹងស៊ីយ៉ុងក៏បាននិយាយថាហើយមិនអីទេទៅធ្វើការដែលខ្ញុំបានដាក់ឲ្យធ្វើចុះកូនចៅបានអន់គ្រប់ហើយបាននិយាយថាទទួលបញ្ជាហើយនៅពេលនេះស៊ីយ៉ាងបានគិតក្នុងចិត្តអ្នកឯងថាហើយបើបានជាមនុស្សគ្មានបានការដូចខ្ញុំពីមុនមិនព្រមធ្វើឲ្យខ្លួនខុសឆ្គងខ្លះតតែសោះអញ្ចឹងពេលនេះខ្ញុំគ្មានជំរឿអ្វីក្រៅពីធ្វើអញ្ចឹងទេដោយសារតែខ្ញុំមិនបានទៅធ្វើវាដោយផ្ទាល់ឥឡូវនេះខ្ញុំបានបន្ទូយ៉ាងតិចឃើញច្រើនជាងមែនតែបន្ទូនឹងស្មើតែ3ណា3បន្ទូក៏ប្រសើរជាងអត់ដែរមិនដឹងថាខ្ញុំអាចដំឡើងកម្រិតក្បាច់មួយរៀមដៃបានដែរឬអត់ទោះបីជាវាជាជំនាញព្យាបាលក៏ដោយប៉ុន្តែវាស្ថិតនៅក្នុងដៃនៃសិល្បៈអមតៈកាលពីមុនប្រព័ន្ធលោកសារប្រមានថាបន្ទុកមិនគ្រប់គ្រាន់សម្រាប់ការដំឡើងកម្រិតឡើយនៅពេលដែលខ្ញុំមានត្រឹមតែបន្ទុក2ចាំមើលខ្ញុំសាកល្បងម្ដងទៀតមើលអញ្ចឹងតើខ្ញុំត្រូវការបន្ទុកតែ3ប៉ុណ្ណោះដើម្បីដំឡើងមួយកម្រិតវាមានអារម្មណ៍ថាក្តៅអ៊ុញហើយវាមិនមែនត្រូវការកម្លាំងធាតុជីទេអស្ចារ្យណាស់វាពិតជាសមឈ្មោះជាគម្ពីរសង្ហាសិល្បៈអមតៈមែនហើយនៅពេលនោះស៊ីយ៉ុងក៏បានរត់ទៅរកឪពុកភ្លាមរួចស៊ីយ៉ុងក៏បានគិតម្នាក់ឯងកាលពីនៅកម្រិត0ខ្ញុំព្យាបាលគាត់ក្នុងរយៈពេលរហូតដល់2ម៉ោងម្ដងប៉ុណ្ណោះដែលវាគ្រាន់តែអាចជួយរក្សាជីវិតគាត់បានបន្តិចបន្តួចចាំមើលថាតើនៅកម្រិតទី1នេះខ្ញុំអាចព្យាបាលគាត់សះស្បើយទាំងស្រុងបានដែរឬទេនៅពេលនោះស៊ីយ៉ុងរត់ធាក់ទ្វារចូលរួចនិយាយទាំងសប្បាយចិត្តថាលោកឪពុកជាទីស្រឡាញ់កុំឲ្យលើនេះគឺមកជួយលោកឪពុកជឿថាជួយការពិតមកតែស្គីសាដបងសោះលោកឪពុកបាននិយាយស្រែកថាស៊ីយ៉ុងចេះឆ្ងាយពីទីនេះទៅកុំធ្វើដាក់កូនបែបនេះអីលោកពុកកុំមកទីនេះគឺដើម្បីព្យាបាលលោកពុកតាឪពុកស៊ីយ៉ុងក៏បានស្រែកថាអញប្រាប់ឯងហើយតាថាវាគ្មានប្រយោជន៍ទេក្នុងការមកចាក់ចោចផ្ដេសដាស់លើមុខរបួសរបស់អញនៅពេលនេះស៊ីយ៉ុងស្រែកតបទៅវិញកុំរែកកិច្ចពីកូនអីលោកឪពុកក៏បានរៀងក្បាច់នេះចេញពីត្បូងខៀវរបស់យើងនឹងឯងហើយនៅពេលនោះស៊ីយ៉ុងក៏បានដើរចេញមកវិញខ្ញុំនៅតែមិនទាន់ស្គាល់នៅចំណុចចាក់ទីផ្សារសោះតើវាមានបញ្ហាអ្វីទៅបើគ្រាន់តែចាក់ចុចទៅលើមុខរបួសទោះបីជាស្ថិតនៅកម្រិតទី1ក៏ដោយខ្ញុំបានព្យាបាលរបួសរបស់គាត់រហូតដល់ជីវិតរបស់គាត់លែងស្ថិតនៅក្នុងគ្រោះថ្នាក់ទៀតហើយប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ដើម្បីស្ដារកម្លាំងធាតុរបស់គាត់ឡើងវិញឡើយខ្ញុំត្រូវតែខំប្រឹងដំឡើងសមត្ថភាពបន្ថែមទៀតប្រសិនបើខ្ញុំចង់ឲ្យគាត់ជាសះស្បើយលឿននៅពេលនេះខ្ញុំមិនទាន់មានបន្ទុកគ្រប់គ្រាន់ដើម្បីដំឡើងកម្រិតបន្ថែមទៀតទេហើយទោះបីជាខ្ញុំមានក៏ដោយក៏វាគ្មានកម្លាំងប្រយោជន៍ដែរមិនអីទេគិតច្រើនណាស់តែហត់វាជាលាភសំណាងណាស់ទៅហើយដែលខ្ញុំទទួលបានក្បាច់គុណម្រាមនេះគ្មានប្រយោជន៍អ្វីទៅខ្វះខ្វាយជាមួយអតីតកាលឡើយនៅពេលនេះស៊ីយ៉ុងក៏បានស្រែកថាមាននរណានៅទីនោះទេនៅពេលនេះកូនចៅរត់មកឲ្យគោរពភ្លាមលោកប្រុសតើមានបញ្ហាអ្វីមែនទេនៅពេលនេះស៊ីយ៉ាងក៏បាននិយាយថាទឹកប្រមូលសៀវភៅខៀវណាដែលល្បីនិងពេញនិយមបំផុតនៅលើទីផ្សារមកឲ្យខ្ញុំទាំងអស់ហើយនឹកខ្ញុំទៅរកបេសាចារដែលល្អដាច់គេនៅក្នុងទីក្រុងនេះផងដែរហើយមានអ្នកស្មានថាស៊ីយ៉ាងរឹបចិត្តដល់ឋានៈនឹងសោះស្រាប់តែថ្ងៃបន្ទាប់អាប៉ាវ៉េក៏បានត្រឡប់មកវិញតែនេះសុទ្ធតែជាអំពើអាក្រក់របស់ស៊ីយ៉ុងអាមលើថោទៀតនោះ
តើមាននរណាម្នាក់ដឹងថាលោកតាស៊ីចិត្តស្លាប់ហើយចិត្តដល់អ្នកគ្នាសម្រាប់វិវាហាលើពួកគេមែនទេហើយនៅពេលណាប៉ាងវ៉ៃបានសម្លឹងមើលចិញ្ចៀងមានបិទក្រដាស់ពេញប៉ុន្តែមើលទៅហាក់ដូចជាគ្មាននរណាខ្វល់ខ្វាយពីវាទាល់តែសោះចឹងតើមកពីតកូស៊ីមានឥទ្ធិពលនឹងល្បីល្បាញនៅក្នុងទីក្រុងនេះមែនទេនៅពេលនោះប៉ាងវ៉ៃលើសំឡេងអ៊ូអបាទនិយាយក្នុងចិត្តថាតើមានរឿងរ៉ាវឆាវឡៅអ្វីនៅទីនោះពួកអ្នកស្រុកបានរោមជុំវិញដើមឈើបាននិយាយថានិទានឲ្យពួកយើងស្ដាប់ទៀតមកនិទានរឿងមួយទៀតមកអ្នកនិទាននោះក៏បាននិយាយថាមិនអីទេខ្ញុំនឹងនិទានរឿងមួយទៀតឲ្យអ្នកទាំងអស់គ្នាស្ដាប់គេនិយាយថានៅក្នុងអំឡុងពេលដែលប៉ាងវ៉ៃរត់គេចខ្លួនតែម្នាក់ឯងនឹងលូដែលជាគូស្នេហ៍របស់គេត្រូវបានចាប់ខ្លួនដោយស៊ីយ៉ាងយើងត្រូវបានគេឃុំឃាំងនៅក្នុងគុកហើយឆ្លងកាត់ការវឹកហាត់គ្រប់បែបយ៉ាងរហូតដល់ចេះស្ទាយជំនាញបាច់ផ្លែករាប់រយស្ទាយនៅពេលនោះអ្នកស្ដាប់បាននិយាយថាគឺស៊ីយ៉ាងនិយាយវាចេញដោយផ្ទាល់ដល់ពេលនោះប៉ាងវ៉ៃនិយាយលីឡំទៅឲ្យខឹងថាស៊ីយ៉ាងអញនឹងសម្លាប់ឯងនៅពេលណាស៊ីយ៉ាងក៏ផឹកតែយ៉ាងរៀមភើយហើយក៏បានគិតក្នុងចិត្តថាគេពិតជាស័ក្តិសមជាមនុស្សដែលត្រូវគេជ្រើសរើសមែនគេតាមតែចិត្តទូលាយដល់បន្ទុកច្រើនជាងអ្នកដទៃផងស៊ីយ៉ាងធ្វើបាបប៉ាងវ៉ៃចិត្តងាប់នោះស៊ីយ៉ាងបានគិតក្នុងចិត្តម្ដងទៀតថាមិនយូរមិនឆាប់ទេខ្ញុំនឹងអាចប្រមូលបន្ទុកបានគ្រប់គ្រាន់ដើម្បីយកមកពង្រឹងនិងដំឡើងកម្រិតជំនាញរបស់ខ្ញុំ7ថ្ងៃក្រោយមកស្រាប់តែស៊ីយ៉ាងស្រែកមិនទាន់អស់ចិត្តថាហើយល្បីបានជាវានៅតែមិនគ្រប់គ្រាន់ទៀតទាំងប្រពន្ធលោកថាសុំទោសអ្នកមិនមានបន្ទុកគ្រប់គ្រាន់ទេទោះបីជាចំណាយអស់ត្រឹមតែ3បន្ទុកដើម្បីដំឡើង level 1និង10បន្ទុកដើម្បីដំឡើងទៅ level 2ក៏ដោយចុះហើយល្បីបានជា15បន្ទុកនៅតែមិនគ្រប់គ្រាន់សម្រាប់ដំឡើងទៅ level 3ទៀតមើលទៅក្បាច់ម្រាមដៃនេះពិតជាស៊ីបន្ទុកខ្លាំងណាស់មិនបាច់ខ្វល់ពីវាទៀតទេខ្ញុំមិនអាចរងចាំទៀតឡើយកម្រិតទេពីនៃក្បាច់ម្រាមដៃគួរតែអាចយកជាការបានហើយការចាត់ជិះចោលនៅថ្ងៃនេះនឹងជាលើកចុងក្រោយហើយវានឹងជួយឲ្យលោកពុកទទួលបានកម្លាំងធម៌ពលរបស់គាត់ត្រឡប់មកវិញស៊ីយ៉ាងរត់ទៅស្ទុះទៅបើកទ្វារថែមទាំងស្រែកថាលោកឪពុកខ្ញុំមកជាបានលោកឪពុកទីហើយតើភ្នែករបស់ខ្ញុំក៏ពោលតែឆ្ផន់ច្រឡំលេងសើចជាមួយនឹងខ្ញុំមែនទេហើយទៅវិញបានជាមានរស្មីទេវភាពជះភាយជាមួយខ្លួនលោកឪពុកបែបនេះពេលគេឃើញលោកឪពុកចឹងហើយក៏និយាយថាលោកឪពុកចង់ខ្ញុំចាក់ជីបជាប់ពី3ដងទៀតទេឪពុករបស់ស៊ីយ៉ងក៏បាននិយាយថារាងថ្មនៅពិតជាវត្ថុបុរាណដ៏អស្ចារ្យមែនកូនប្រុសរសិនបើឪពុកសូចិត្តទ្រាំឲ្យឯងចាក់រាប់រយដងទៀតតើវាអាចជួយបង្កើនធម៌ពលរបស់ឪពុកថែមទៀតទេស៊ីយ៉ងក៏បានឆ្លើយតបទៅវិញថាវាគ្រាន់តែឲ្យលោកពួកអាចយកធម្មពលត្រឡប់មកវិញបានគឺវាអស្ចារ្យណាស់ទៅហើយលោកឪពុកស៊ីយ៉ងក៏បាននិយាយថាទោះបីជាខ្ញុំបានធម្មពលត្រឡប់មកវិញក៏ដោយក៏ខ្ញុំនៅតែមិនមែនជាគូប្រកួតអាប៉ាងវ៉ៃដែរជុំលឺស៊ូនស៊ូស្ដីnhauគ្នាថ្ងៃនេះមកដល់ភាគទី5យើងក៏បាននិយាយសន្តិបាយយូរតជើភាគដោយដើមរឿងដំបូងស៊ីយ៉ងក៏បាននិយាយថាកុំបារម្ភអីឲ្យតែលោកឪពុកស្ដាប់អ្វីដែលខ្ញុំនិយាយជាមួយនឹងធម្មពលបច្ចុប្បន្នរបស់ឪពុកគឺវាគ្រប់គ្រាន់លើពីការសម្លាប់វាទៅទៀតនៅពេលនោះលោកឪពុកស៊ីយ៉ងក៏បានស្រែកថាល្អណាស់នឹងហើយបានជាសង់ឈ្មោះជាកូនរបស់យើងតើវានឹងដើរចូលអន្តររបស់យើងដោយរបៀបណាក្នុងរយៈពេលកន្លះខែទៀតនេះស៊ីយ៉ាងក៏បាននិយាយថាលោកឪពុកគង់វែងមែនលោកឪពុកហាក់ដូចជាទុកពេលវេលាវាយូរពេកហើយទៅបានជាយើងត្រូវចាំបាច់រងចាំវាឲ្យមកដល់នេះធ្វើអ្វីកូនមានផែនការមួយខ្ញុំច្បាស់ថាលោកប្រកាសជាមានវិធីតាក់ទងជាមួយវាហើយចុះហើយទៅបានជាយើងមិនទៅសួរនាងតែម្ដងទៅហើយនៅពេលនោះអ្នកបង្រាវក៏បានស្រែកថាលោកម្ចាស់លោកប្រុសតូចមានរឿងធំហើយលោកឪពុកលោកបានលើពីអាចារ្យរានដែលលោកប្រុសតូចបាននិយាយថានឹងលោកត្រូវគេធ្វើបាបគ្រប់បែបយ៉ាងឥឡូវក៏បានមកដល់ទីនេះដើម្បីទាមទារការបកស្រាយស្រាប់តែពេលនេះឪពុកស៊ីយ៉ងក៏បានសួរថាតើវាជារឿងពិតមែនទេស៊ីយ៉ងក៏បានឆ្លើយតបវិញថាលោកឪពុកស្ដាប់ខ្ញុំបញ្យល់សិនបានជាខ្ញុំធ្វើបែបនេះគឺដើម្បីជួយសង្គ្រោះលោកឪពុកតានៅពេលនោះឪពុកស៊ីយ៉ងក៏បានស្រែកថាឈួតនេះហើយអញធ្វើឲ្យអញលក់មកអស់ហើយស៊ីយ៉ងដឹងໄວក្បាលបោះឲ្យវានៅពេលនោះឪពុកស៊ីយ៉ងក៏បាននិយាយថាខ្ញុំបានប្រដៅវាចំនួនលោកហើយសូមមេត្តាលើកលែងទោសឲ្យវាផងទៅហើយនៅពេលនោះស៊ីយ៉ងក៏បាននិយាយថាខ្ញុំដឹងកំហុសហើយខ្ញុំសន្យាថាថ្ងៃក្រោយមិនធ្វើបែបនេះទៀតទេណាគេជឿអូននឹងចប់ឪពុកលោកក៏បានឆ្លើយតបវិញថាជឿថាវាគ្រាន់តែជារឿងកំ pl ែងលេងសើចរបស់កូនរបស់លោកមិនចាំបាច់ធ្វើដល់ថ្នាក់ហ្នឹងទេមេក៏ល្ងាចណាស់ដែរខ្ញុំសូមលាទៅសិនហើយលោកឪពុកស៊ីយ៉ងក៏បានឆ្លើយតបវិញថាខ្ញុំមិនបានជូនដំណើរទេអេមីនច្រឡំតែស៊ីយ៉ងហ្នឹងច្រឡំលើឈ្មោះគេស្រីឈ្មោះស៊ីយ៉ាងនៅពេលនោះស្រាប់តែឪពុកស៊ីយ៉ាងក៏បាននិយាយថាបានហើយឈប់សម្ដែងទៅកន្លែងនេះអេមីនក៏រៀងបាក់ចកែដែរនៅពេលនោះស៊ីយ៉ាងក៏បាននិយាយថាបើមិនធ្វើបែបហ្នឹងទេធ្វើមិននឹងអាចបង្ហាញភាពស្មោះត្រង់របស់យើងបានទៅទោះបីជាឪពុកក្មេងរបស់ខ្ញុំមិនសូវខ្វល់ពីសុខទុក្ខរបស់កូនស្រីខ្លួនឯងក៏ដោយក៏គាត់ខ្វល់ពីកេរ្តិ៍ឈ្មោះរបស់គាត់ដែរគាត់ច្បាស់ជាស្វែងរកវិធីដើម្បីជួយសង្គ្រោះលោកចេញពីកំណត់ដែលយើងមិនខានឡើយ7ថ្ងៃក្រោយមកលោកបានសួរថាជីពីណាគេណាស្ងាត់ទៅគឺជាឪពុកទេចប់ស៊ីយ៉ាងទេដឹងទុកមុនបាត់ហើយណាលោកក៏បាននិយាយថាលោកឪពុកមកជួយសង្គ្រោះគាត់មែនទេនៅពេលនោះឪពុកលោកក៏បានឆ្លើយតបវិញថាពួកខំស្វែងរកឱកាសប្រហែលថ្ងៃមកហើយទីបំផុតថ្ងៃនេះពួកឯងវាយពួកអ្នកយាមឲ្យសន្លប់អស់ហើយតោះពួកយើងប្រញាប់រត់ទៅ
លោកពុកសំទោសគឺមកពីពុកទៅធ្វើឲ្យកូនត្រូវរងទោសវេទនាបែបនេះកូនមិនបន្ទោសលោកឪពុកទេទាំងអស់នេះគឺជារឿងថោកទាបរបស់ត្រកូលស៊ីទេតាពុកអាចជូនកូនមកដល់ត្រឹមនេះទេប្រញាប់រត់ទៅកូនពុកនឹងនៅទីនេះតបតដើម្បីទិញពេលឲ្យកូនដូចនេះពុកមិនអាចជូនកូនទៅមុខបានទៀតទេមកថែខ្លួនឯងបានល្អណាស់កូនលោកពុកកុំបារម្ភអីកូននឹងទៅរកអាប៉ាងវៃឲ្យមកជួយកំទេចត្រកូលស៊ីឲ្យរៀបដល់ដីតែម្ដងលោកពេលស្អែកឡើងនាងលូបាននិយាយថាទីបំផុតអូនបានត្រឡប់មកជួបបងវិញហើយនៅពេលនោះប៉ាងវៃបាននិយាយថាតាអតីរឆានស៊ីយ៉ុននោះបានធ្វើបាបអូនដូចជាពាក្យអាចារ្យម្នាក់មែនទេនាងលូក៏បានឆ្លើយតបវិញថាស៊ីយ៉ាងហ៎ចិត្តតាំងពីអូនត្រូវគេបានចាក់ឃុំប្រហែលថ្ងៃនេះអូនមិនដែលបានខេមកគេម្ដងណាឡើយនៅពេលនោះប៉ាងវៃបានសួរនាងថាអីចឹងទេអីចៅអូនអាចរួចខ្លួនមកដោយរបៀបណាគឺលោកឪពុកមានចិត្តអាណិតដល់អូនតែលួចដោះលែងអូនឲ្យមានសេរីភាពឡើងវិញនៅពេលនោះប៉ាងវៃក៏បាននិយាយថាលោកឪពុករបស់អូនមែនទីបំផុតលោកឪពុកក្មេងបានដឹងខ្លួនថាត្រកូលស៊ីគ្រាន់តែជាខ្លាក្រដាស់ហើយក៏ព្រមទទួលស្គាល់យើងទាំងពីរហើយតើបងបានខំប្រឹងហ្វឹកហាត់វិជ្ជាគុណក៏ដើម្បីកំទេចពួកវាចោលដែរចុះអូននឹងបន្ទោសបងទេនាងលូក៏បាននិយាយថាឲ្យអូនទៅបន្ទោសបងយ៉ាងម៉េចអូនក៏ស្អប់ពួកវាខ្លាំងណាស់ដែរនៅពេលនោះស្រាប់តែឮសំឡេងនៅខាងក្រៅនិយាយថាថ្ងៃនេះខ្ញុំនឹងឲ្យអ្នកភ្លក់រសជាតិក្បាលកិនកំទេចក្បាលធ្លាក់ពីលើមេឃម្ដងប៉ាងវៃក៏បាននិយាយថាសំឡេងនេះវាហាក់ដូចជាស៊ីយ៉ាងក៏បាននិយាយថាខ្ញុំគ្រាន់តែមកដើរលំហែកាយនៅតាមជនបទសោះតើប៉ាងវៃក៏បាននិយាយឆ្លើយតបវិញថាបិទសន្ទះមាត់ឯងទៅអាស៊ីយ៉ាងឯងហ៊ានណាស់ចេះតែមកបង្ហាញមុខនៅចំពោះមុខអញទៀតតើឯងរកឃើញកន្លែងនេះដោយរបៀបណាទៅស៊ីយ៉ាងក៏បានឆ្លើយតបវិញថាឯងចង់ដឹងមែនទេវារឿងធម្មតាទៅហើយបើអ្នកដែលប្រាប់នៅគឺនៅពេលនោះប៉ាងវៃភ័យផ្អើលឡើងខ្លាំងក៏ស្រែកនិយាយថានាងស្រីចង្រៃនាងហ៊ានក្បត់ខ្ញុំផងតាមពិតទៅនាងលួចតាក់ទងជាមួយអាស៊ីយ៉ានសោះស្រាប់តែពេលនោះប៉ាងវៃបានទះនាងមួយកំភ្លៀងក៏ស្រែកថាចេញទៅនៅពេលនោះស៊ីយ៉ុនក៏បាននិយាយថាណែជាក្តៅពេកទេដឹងខ្ញុំមិនទាន់បានរៀបរាប់ពីផែនការដ៏អស្ចារ្យរបស់ខ្ញុំចប់ផងហ្នឹងលែងមកបើកការវិវហាបាត់ទៅហើយប៉ាងវៃក៏បាននិយាយថាទីបំផុតអញអាចរំលាយសាយកាត់ផ្ដាច់ធៀបពិតបានសម្រេចហើយថែមទាំងអាចយល់ដឹងពីអាកំបាំងនៃការបញ្ជាកម្លាំងក្នុងដែលធ្វើឲ្យក្បាច់គុណអញកើនឡើងខ្លាំងជាងមុនរាប់សតងវិជាគុណរបស់ត្រកូលស៊ីពិតជាមិនធម្មតាមែនប៉ុន្តែគួរឲ្យស្ដាយណាស់ដែលពួកឯងគ្មានអ្នកហាត់វាបានសម្រេចសោះឥឡូវនេះអញហាត់វាជោគជ័យហើយចាំមើលអញយកពួកឯងមកធ្វើជាផ្ទាំងស៊ីបសាឡបងក្បាច់គុណថ្មីនេះមើលនៅពេលនោះឪពុកស៊ីយ៉ុនក៏បាននិយាយថាមនុស្សចោមសៀតងាប់ចិត្តដល់កហើយនៅមានមុខនិយាយរឿងអត់ប្រយោជន៍ទៀតស៊ីយ៉ុនក៏បាននិយាយថាសំជាអ្នកដែលគេជ្រើសរើសមែនអភិវឌ្ឍលឿនរហ័សដល់ហើយចេះសំណាងល្អដែលខ្ញុំបានត្រៀមលក្ខណៈទុកជាមួយស្រេចតែពេលនោះមានអ្នកដើរចូលពីក្រោយស៊ីយ៉ាងហើយនៅពេលនោះប៉ាងវៃក៏បាននិយាយថាម្ចាស់ហាសនាមអ្នកកំទេចភ្នំឯងថតចាញ់យើងម្ដងហើយនៅមានសេចក្តីក្លាហានលេចមុខមកជួបអញទៀតនៅពេលហ្នឹងអាប៉ែនឹងបានចាប់ហាច់ផ្ទះតែម្ដងស៊ីយ៉ុនក៏បាននិយាយថាអូហើយគេកំទេចផ្ទះខ្ទេចគ្មានសល់តែម្ដងសំតែទទួលបានហាសនាមថាអ្នកកំទេចភ្នំមែនមើលទៅកម្លាំងបាយពិតជាខ្លាំងមិនធម្មតាទេអាប៉ាងវៃក៏បានស្រែកថាកុំធ្វើជាមនុស្សកំសាអីចេញមកបង្ហាញខ្លួនភ្លាមមកតែពេលនោះពួកគេបាននិយាយថាអញចាងយ៉ាងមួយថ្ងៃនេះដើម្បីសងសឹកនឹងរបួសចាស់ដែលឯងបានធ្វើដាក់អញនៅពេលនោះបុរសម្នាក់ទៀតក៏បាននិយាយថាប៉ាងវៃឯងហ៊ានលួចចូលភូមិគ្រឹះរបស់រាជបុត្រថែមទាំងលួចដាវដង3ដងទៀតអញឡាវយូសានមកទីនេះតាមរៀបបញ្ជាដើម្បីកាត់ក្បាលឯងហើយនៅពេលនោះពួកគេបាននិយាយថាប៉ាងវៃទៅងាប់ទៅថ្ងៃអវសានរបស់ឯងមកដល់ហើយប្រកបកំណត់អាកំបាំងរបស់ពួកយើងមកវិញភ្លាមតាមពិតអាប៉ាងវៃចោលសុទ្ធតែម្ដងបាទនៅពេលនោះអាប៉ាងវៃបានស្រែកនិយាយថាស៊ីយ៉ាងតើឯងធ្វើស្អីខ្លះហ្នឹងហេតុអីក៏ឯងអាចប្រមូលមនុស្សទាំងអស់នេះបានស៊ីយ៉ាងក៏បានឆ្លើយតបវិញថាវាងាយស្រួលណាស់ខ្ញុំគ្រាន់តែជួយព្យាបាលរបួសឲ្យពួកគេហើយនៅមួយទៅពួកគេនឹងឯងក៏មានគំនិតស្រាប់ទៅហើយប៉ាងវៃទោះបីជាឯងជាអ្នកត្រូវគេជ្រើសរើសក៏ដោយក៏ឯងមិនអាចឈ្នះខ្ញុំដែរព្រោះខ្ញុំចូលចិត្តលេងល្បិចកខ្វក់បំផុតនៅពេលនោះពួកគេបានចូលរួមគ្នាសម្រាប់ប៉ាងវៃតែម្នាក់គត់មិនសរសើរមិនបានមែនស្ថិតនៅស្ថានភាពចាញ់ពីគេសឹងទាំងស្រុងហើយនៅតែហ៊ានប្រឈមមុខដោយគ្មានញញើតសោះស៊ីយ៉ុនក៏បាននិយាយបន្តទៀតថារបួសគេចាប់ដើមធ្ងន់ធ្ងរទៅហើយទាំងហាក់ដូចជាអស់កម្លាំងដងហើមទៀតផងបេសកកម្មមួយនេះនឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗនេះមកខាននៅពេលនេះស៊ីយ៉ាងក៏បានស្រែកហៅប្រពន្ធការប្រមូលបន្ទូតនេះពិតជាមិនងាយស្រួលសោះទោះបីជាគេឈ្មោះអាក្រក់របស់ខ្ញុំល្បីសោះសាយដល់ទីក្រុងផ្សេងទៀតក៏ដោយក៏ប្រមូលបានតែប៉ុណ្្នឹងដែរមិនគួរឲ្យជឿសោះមានបន្ទូតដល់25ហើយតែមិនអាចដំឡើងកម្រិតទី3បានទៀតតើក្បាច់កូនមួយនេះវាជាន់ខ្ពស់ដល់កម្រិតណាទៅតែមិនអីទេព្រោះខ្ញុំមានពេលច្រើនទៀតណាខ្ញុំអាចចាក់ចេញពីទីនេះពេលណាក៏បានមិនចាំបាច់ប្រុងប្រយ័ត្នខ្លាំងដោយការពីនៅអាណាចក្រនោះទេឲ្យតែបញ្ចប់បេសកកម្មនេះកាលណាខ្ញុំមិនដើរត្រាច់ចោលសពកន្លែងហើយធ្វើគ្រូយ៉ាងដើម្បីកង្ខុយគេឈ្មោះខ្លួនឯងដើម្បីប្រមូលបន្ទូឲ្យបានច្រើនបំផុតពេលដែលខ្ញុំខ្លាចជាអ្នកខ្លាំងគ្មានគូព្រាមខ្ញុំនឹងត្រឡប់ទៅអាណាចក្រដើមវិញរួចតែកុំតិចឲ្យខ្ទេចខ្ទីតែម្ដងនៅពេលនោះស្រាប់តែឮសំឡេងតែច្រាច់អាប៉ាងវៃក៏បាននិយាយថាមិនអាចទេឬនេះមិនអាចកើតឡើងនោះទេអញច្បាស់ណាស់ថាអញគឺជាអ្នកដែលគេត្រូវជ្រើសរើសមិនថាអ្វីក៏ដោយក៏អញត្រូវតែឈាមជានិច្ចដែរអញមិនចង់ទៅជឿសោះថាអញចាញ់មែននោះនៅពេលនោះស្រាប់តែឮសំឡេងស៊ីយ៉ានថា
យ៉ាងម៉េចហីហើយដើម្បីបានជាមុខឯងបែបហ្នឹងស្រាប់តែពេលនោះអាប៉ាងវ៉ៃក៏បាននិយាយថាចង់រៃយោបើឯងក្លាហានមែនមកវាមួយទៅនឹងមួយមកទីយន់នៅពេលនោះក៏បានឆ្លើយតបវិញថាខ្ញុំចេះឯងដោយប្រើបញ្ញាតាបើមានអ្នកដទៃនៅទីនេះជួយដោះស្រាយទៅហើយតើចាំបាច់ឲ្យខ្ញុំចេញដៃតល់ទៅជាមួយនឹងឯងធ្វើអ្វីនៅពេលនោះប៉ាងវ៉ៃក៏បាននិយាយថាអញប៉ាងវ៉ៃអញនឹងដាក់បណ្ដាសាយឲ្យអស់មួយជីវិតស៊ីយ៉ុងក៏បានស្រែកថាចុយវាហាក់ដូចជាមានកម្លាំងតស៊ូរងរូទៀតអ្នកណាក៏ដោយឆាប់មកជួយចាប់វាឲ្យជាប់មកខ្ញុំនឹងចាត់ការវាឲ្យចប់រឿងតែម្ដងចុងក្រោយវាបានងាប់ហើយចុះហើយទៅវិញជាមេស្រាប់តែងងឹតឈើងបែបនេះអំបាញ់មិញនេះដូចជាលឺស្នូគោឡមែនទេគេពិតជាអ្នកដែលត្រូវមេជ្រើសរើសមែនសូម្បីតែមេឃាក៏ចេញគោឡដើម្បីកាន់ទុកគេដែរ System ក៏បានលោតថាប៉ាងវ៉ៃបានស្លាប់ហើយដូច្នេះរង្វាន់ទទួលបានគឺ70ពិន្ទុស៊ីយ៉ាក៏បានគិតក្នុងចិត្តថាអស្ចារ្យណាស់មិននឹកស្មានថាបំពេញបេសកកម្មក៏ទទួលបានពិន្ទុដែរនៅពេលនោះប្រព័ន្ធស្រាប់តែលោតថាក្នុងរយៈពេល12នាទីទៀតនឹងត្រូវបញ្ជូនត្រឡប់ទៅចក្រភពដើមវិញហើយសូមតែត្រៀមលក្ខណៈបានរួចរាល់ស្រាប់តែពេលនោះស៊ីយ៉ុងក៏បានស្រែកថាស្អីគេហ្នឹងចូលរៀបសួរនៅសួស្ដីអ្នកគ្នាខានជួបគ្នាយូរដែរកុំឲ្យនិយាយសន្តិបាយយូរតចូលភាគតែម្ដងទៅដើមរឿងដំបងសៀងខេងឲ្យថាស៊ីយ៉ាងបានបដូរប្រឡឹងមកដល់ចក្រភពដើមវិញនៅពេលនោះស៊ីយ៉ាងក្រោកមកក៏បាននិយាយថាប្ររឹងរបស់ខ្ញុំត្រឡប់មកវិញហើយមកងារឆ្លងភពនេះពិតជាមិនសូវគួរឲ្យទុកចិត្តសោះនេះខ្ញុំត្រឡប់មករងខ្លាម្ដងទៀតហើយទៅនេះហើយនៅពេលនោះស្រាប់តែឮសំឡេងអ្នកខាងក្រៅនិយាយថាអ្នកស្រីមេប៉ាប្ររបស់ឈីងស៊ីស៊ីម្នាក់នេះហ៊ានថ្លើមធំណាស់ដែលវាបានប្រព្រឹត្តទោសកំហុសដ៏ធ្ងន់ធ្ងរមិនអាចលើកលែងឲ្យបានឡើយនៅពេលនោះឈីងស៊ីស៊ីក៏បានឆ្លើយតបវិញថាអ្នកអនុវត្តច្បាប់យេតើឯងមានគោលបំណងអ្វីដែលបានជាមកគៀបសង្កត់ខ្ញុំបែបនេះសំណាងល្អណាស់ដែលលបឿនពេលវេលាក្នុងចក្រភពតូចនោះមិនដែលស្មើជាមួយនឹងចក្រភពនេះនៅទីនេះប្រហែលជាកន្លងផុតទៅមិនទាន់បានយូរប៉ុន្មានទេមើលទៅនៅពេលនេះអ្នកស្រីមេប៉ាក៏បាននិយាយថាពួកឯងទាំងអស់គ្នាថយចេញទៅចាំខ្ញុំចាប់អាស៊ីយ៉ាងបានសិនទើបអាចសម្រេចបានថាត្រូវដោះស្រាយបែបណានៅពេលនេះស៊ីយ៉ាងភ័យស្លន់ស្លានេះខ្លាំងក៏បានគិតក្នុងចិត្តថាមានមនុស្សកំពុងតែចូលមកចាប់ខ្ញុំហើយមើលទៅតាមសម្ដីអំបញ្ញវិញនេះនឹងច្បាស់ជាមេប៉ាមកឈីមិនខានទេក្នុងពេលដែលខ្ញុំរត់មិនរួចបែបនេះមានតែត្រូវតែប្រយុទ្ធបដូរដាច់ឲ្យមើលទៅប៉ុន្តែបើពឹងលើកម្លាំងត្រឹមតែកម្រិតទី1នៃអាណាចក្រក្បាច់គុណរបស់ខ្ញុំនៅពេលនេះតើវានាងជារបៀបណាទៅជប់សិនកាលពីមុនដូចជាខ្ញុំថតលើពោះសិស្សនិយាយថាអ្នកស្រីមេប៉ាកំពុងតែមានជំងឺធ្ងន់តានៅពេលនេះស៊ីយ៉ាងក៏បាននិយាយថាអ្នកមហាស្ថានិតនៃប៉ាក់មូឈីងយូស៊ីលូនៅពេលនោះស៊ីយ៉ាងក៏បាននិយាយបន្តថាត្រូវហើយនាងបើកទ្វារមកក៏បាននិយាយថាឯងថ្លើមធំសម្បើមណាស់ហ៊ានមកលោឡានរំខានដល់ទីសក្ការៈបូជារបស់ប៉ាក់មូឈីងផងចាប់ចេញមកក្រៅភ្លាមស្រាប់តែពេលនោះនាងទៅដល់ក៏ឃើញរូបចម្លាក់បែកបាក់ក៏បានស្រែកថាឯងពិតជាថ្លើមធំមែនហ៊ានមកបំផ្លិចបំផ្លាញរូបសំណាក់របស់លោកមហាស្ថាននៅប៉ាក់មូឈីងផងឯងស្រាប់តែពេលនោះមានបុរសម្នាក់បាននិយាយថាតើអ្នកណាហ៊ានមករំខានដំណេករបស់យើងម្ចាស់ប៉ាក់ក៏បាននិយាយថាតើអ្នកណានៅទីនោះខ្ញុំគឺជាយូស៊ីលូមើលទៅលើធម្មពលដែលកំពុងហូររត់ពេញរាងកាយរបស់ឯងតើឯងជាក្មេងចំនួនក្រោយដែលបានបន្តវេនវិជាគុណរបស់ប៉ាក់មូឈីងបន្ទាប់ពីកន្លងហួសទៅរាប់រយឆ្នាំមកឯទេទេពិតនៅក្នុងខ្លួនរបស់ឯងកំពុងតែលេចធ្លាយចេញមកក្រៅឥតឈប់ឈរសរសៃជីបចោទាំង12របស់ឯងមានពីខ្សែចិត្តនឹងដាច់ហើយចំណុចជីចោពាក់កណ្ដាលក្នុងខ្លួនកំពុងតែរងការខូចខាតយ៉ាងធ្ងន់ធ្ងរមិនថាឯងខំប្រឹងវឹកហាត់ខ្លាំងប៉ុណ្ណាក៏កម្រិតវិជាគុណរបស់ឯងក៏មិនរីកចម្រើនទៅមុខបានដែរមានតែថយក្រោយប៉ុណ្ណោះនៅពេលនេះម្ចាស់ប៉ាក់ក៏បាននិយាយថាមនុស្សម្នាក់នេះតើវាចង់បោកប្រាស់យើងមែនទេប៉ុន្តែចោះហេតុអ្វីបានជាគេដឹងរឿងរ៉ាវលម្អិតនៃរបួសរបស់យើងដល់ថ្នាក់នេះតាមដែលយើងដឹងវាមិនអាចមាននរណាម្នាក់នៅក្នុងបកនេះដឹងរឿងនេះទាល់តែសោះស៊ីយ៉ាងក៏បាននិយាយថាប៉ុន្តែរឿងទាំងនោះទុកមួយឡែកសិនចោះយ៉ាងណាមិញឯងក៏ជាក្មេងចំនួនក្រោយនៅក្នុងបករបស់យើងដែរដូច្នេះយើងនឹងប្រើវិជាព្យាបាលដល់វិសេសវិសាលជួយដល់ឯងចោះស៊ីយ៉ាងក៏បានប្រើក្បាច់ម្រាមដៃដល់ពិសេសរបស់គេមេប៉ាក៏បាននិយាយថាទោះបីជាយើងមិនថតលើឈ្មោះក្បាច់កូននេះមុនក៏ដោយប៉ុន្តែអនុភាពបញ្ចេញមកបាញ់មិញនេះគឺមិនមែនជាការលេងសើចឡើយឬមួយគាត់ពិតជាប្រឡងវិញ្ញាណរបស់លោកមហាស្ថានមែនទេនៅពេលនេះសៀងក៏បាននិយាយថាយើងនៅហាត់ណាស់ទៅហើយឯងមើលថែខ្លួនឯងទៅចុះម្ចាស់ប៉ាក៏បាននិយាយថាលោកម្ហាស្ថានកុំតាទៅអីសីយ៉ាងពិតជាអ្នកសំដែងមែនបាទហើយនៅពេលនោះម្ចាស់ប៉ាក៏បានរត់ទៅបីសីយ៉ាងដល់និយាយថាលោកម្ហាស្ថានសីយ៉ាងបានគិតថាសំណាងល្អណាស់ដែលក្បាច់គំរាមដៃរបស់ខ្ញុំអាចមើលធ្លុះទៅដល់ឬគល់នៃជំងឺបានបើមិនប្រើអញ្ចឹងទេកុំសង្ឃឹមថាបោះប្រាស់នាងបានមើលទៅពេលនេះខ្ញុំមានសុវត្ថិភាពហើយសីយ៉ាបាននិយាយថាតើខ្ញុំនៅកន្លែងណាហ្នឹងអ្នកស្រីបើមានរឿងអីចង់និយាយមិនបែរអក្រសើខ្ញុំដល់ថ្នាក់នេះក៏បានដែរចាប៉ាក៏បាននិយាយកំរាមថាតើឯងឃើញអ្វីខ្លះនៅពេលដែលឯងចូលមកដល់ទីនេះឆាប់ប្រាប់មកយើងភ្លាមគឺភ្លាមបន្ទាប់ពីខ្ញុំត្រូវបានគេវាចូលវិហារនេះខ្ញុំក៏បានបោកក្បាលជាមួយនឹងអ្វីមួយឬក៏សន្លប់បាត់ស្មារតីទៅនៅពេលដែលខ្ញុំកំពុងតែវង្វេងពាក់កណ្ដាលភ្នែកនិងពាក់កណ្ដាលលក់ខ្ញុំក៏បានឮសំឡេងស្ត្រីម្នាក់នាងប្រធាននឹងផ្ទៃវិជាគុណឲ្យខ្ញុំដូចជាមានឈ្មោះរៀមដៃម្ចាស់ប៉ាបាននិយាយថាអូមែនហើយគឺក្បាច់គុំរៀមដៃនឹងឯងនាងបានប្រាប់ខ្ញុំថាប្រើក្បាច់នេះដើម្បីធ្វើម៉ាសាជួយអ្នកស្រីមេប៉ាដើម្បីកុំឲ្យមានទោសពិបត្តិមកចូលកន្លែងហាមឃាត់នេះអ្នកស្រីប្រកាសជាមិនមែនជាអ្នកស្រីមេប៉ាទេមែនទេអ្នកស្រីមេប៉ាក៏បាននិយាយថាចាឯងគិតយ៉ាងម៉េចដែរសេយ៉ាបាននិយាយថាចឹងចាំខ្ញុំជួយម៉ាសាឲ្យអ្នកស្រីណា
ស៊ីយ៉ាបានកើតក្នុងចិត្តថាឲ្យនាងសាឡបងត្រឹមតែ30%នៃអនុភាពនេះសិនចុះនាងបានកើតក្នុងចិត្តថានេះវាមានកម្លាំងដ៏កក់ក្ដៅនិងពិសេសមួយកំពុងតែហូររត់ពេញរាងកាយរបស់យើងវាមិនមែនជាធម្មពលឈីនោះទេប៉ុន្តែវាមានប្រសិទ្ធភាពជាបាខ្លាំងជាងឆ្ងាយណាស់វាថែមទាំងអាចព្យាបាលសរសៃជីបចរដែលខូចខាតទៀតស្រាប់តែពេលនោះនាងក៏អត់ចេញឈាមមករួចនាងស្រែកថាកុំឈប់អីបន្តទៀតទៅនេះគ្រាន់តែជាឈាមខ្មៅដែលកក់ស្ទះនៅក្នុងខ្លួនរបស់យើងប៉ុណ្ណោះឲ្យតែបានកក់វាចេញមកក្រៅគឺមិនអីឡើយឲ្យតែធម្មពលនេះបន្តហូររត់ពេញរាងកាយរបស់ខ្ញុំមិនថាជារបួសក្នុងដែលគិតថាគ្មានផ្លូវព្យាបាលនោះទេក៏អាចសះស្បើយឡើងវិញបានដែរតែយើងមិនបានប្រាប់ឯងឲ្យបន្តទៀតទេអីហើយទៅបានជាឯងឈប់ចាក់ស៊ីយ៉ាងក៏បាននិយាយឆ្លើយតបវិញថាសូមទោសផងអ្នកស្រីក្បាច់នេះវាស៊ីកម្លាំងខ្ញុំណាស់ខ្ញុំទៅតែវឹកហាវិជាបង្កើតធម្មពលបានបន្តិចបន្តួចប៉ុណ្ណោះពេលនេះខ្ញុំពិតជាគ្មានសោះកម្លាំងដើម្បីបន្តប្រើក្បាច់ម្រាមដៃទៀតនេះឡើយនៅពេលនេះស៊ីយ៉ាងក៏បានគិតក្នុងចិត្តខ្ញុំមិនអាចព្យាបាលនាងឲ្យជាដាច់នៅពេលនេះបានឡើយឲ្យតែខ្ញុំអស់តម្លៃប្រើប្រាស់កាន់ណានាងច្បាស់ជាកំចាត់ខ្ញុំចោលមិនខានទេនាងបានគិតក្នុងចិត្តថាទោះបីជាវាទទួលបានការផ្ទៃវិជាព្យាបាលដ៏ពិសិដ្ឋពីលោកមហាស្ថានៈក៏ដោយក៏កម្រិតធាតុរបស់វាពីបាននឹងបញ្ចេញអនុភាពក្បាច់នេះបានពេញលេញដែរបើផ្អែកលើថាភាពបែបនេះមានតែខ្ញុំត្រូវជម្រាបសួរនិងសួស្តីអ្នកនាងថ្ងៃនេះយើងបន្តភាគទី7កុំឲ្យនិយាយសំតបាយយូរទៅចូលភាគផ្ដើមផ្សាយរឿងដំបូងយើងឃើញហើយថាអ្នកស្រីមេប៉ាក់បានប្រើធម្មពលដើម្បីទាញយកឈាមទៅដល់កន្លែងពិសេសរបស់ស៊ីយ៉ាពេលហ្នឹងស៊ីយ៉ាក៏បានសួរថាហេតុអ្វីបាននាងធ្វើបែបហ្នឹងនាងក៏បានឆ្លើយតបវិញថាការលួចចូលក្នុងអាសនៈបូជាគឺជាទោសប្រហារជីវិតដ៏ធ្ងន់ធ្ងរបីជាខ្ញុំមេប៉ាក់ក៏ដោយក៏ខ្ញុំមិនអាចបណ្ដោយឲ្យរឿងនេះកន្លងហួសទៅដោយងាយៗនោះដែរនាងក៏បាននិយាយបន្តថាកុំជឿឈាមលើខោអាវឯងអីវាជាអ្វីដែលជួយរក្សាជីវិតឯងស៊ីយ៉ាងក៏បានគិតក្នុងចិត្តថាស្អីគេនាងកំពុងតែជួយសង្គ្រោះខ្ញុំតើនាងកំពុងតែគិតអីឲ្យប្រកបស៊ីងស៊ីក៏បានគិតក្នុងចិត្តថាខ្ញុំមិនអាចគ្រប់គ្រងរូបកាយរបស់រិសោតរបស់គេនៅឡើយទេវាពិតជាខាត់បងធ្ងន់ធ្ងរណាស់ប្រសិនបើគេត្រូវបានសម្លាប់នោះស្រាប់តែពេលនោះអ្នកនាងមេប៉ាក៏បានដើរចេញមកហើយនៅពេលនោះស៊ីងស៊ីក៏បានសួរថាតើស៊ីយ៉ាងម៉េចហើយនៅពេលនោះលោកយាយក៏បាននិយាយទៅកាន់អ្នកស្រីមេប៉ាថាអ្នកស្រីប្រសិនបើអ្នកមិនអាចចាត់ចាប់ការរឿងនេះដោយសារតែខ្លាចប៉ះពាល់ដល់អារម្មណ៍របស់នាងខ្ញុំមិនប្រកាន់ក្នុងការធ្វើចំនួនអ្នកទេអ្នកស្រីមេប៉ាក៏បានឆ្លើយតបវិញថាទោសកំហុសរបស់ស៊ីយ៉ាងក្នុងការលួចចូលក្នុងអាសនៈបូជាគឺមិនអាចអត់ឱនឲ្យបានឡើយខ្ញុំបានចាប់ការគេដោយផ្ទាល់រួចហើយមិនបាច់ឲ្យលោកយាយពិបាកចិត្តទេពេលនោះស៊ីនស៊ីក៏បានសួរទៅអ្នកស្រីមេប៉ាថាអ្នកស្រីមេប៉ាបានធ្វើអ្វីទៅលើគេអ្នកស្រីមេប៉ាបានឆ្លើយតបវិញថាស៊ីយ៉ាងចិត្តចេញមកក្រៅហើយចាំសួរគេដោយខ្លួនឯងទៅស៊ីយ៉ាងក៏បានដើរចេញមកក្រៅក៏បាននិយាយថាខ្ញុំពិតជាដឹងគុណអ្នកគ្រូខ្លាំងណាស់ដែលមានក្តីមេត្តាលើកលែងទោសស្លាប់ដល់ខ្ញុំពេលនេះឈិញស៊ីក៏បានភ័យហើយយ៉ាងខ្លាំងសរសៃគេឃើញស៊ីយ៉ាងក៏ត្រូវបានគេផ្ដាច់គិតលើខ្លួនឯងដឹងស៊ីស៊ីក៏បានគិតក្នុងចិត្តថាគេត្រូវបានគេគ្រាវហើយមែនទេបែបនេះគឺអស់លេងហើយគឺគ្មានឱកាសទៀតទេលោកយាយក៏បាននិយាយថាសុំមកអីហើយអាចឆ្កែញីដល់ពេលដែលពួកយើងត្រូវនិយាយពាក្យលីហើយខ្ញុំបានជួយរំដោះឯងពីទុតសត្វនេះស្រាប់តែពេលអ្នកស្រីមេប៉ាក៏បាននិយាយថាឈប់សិនខ្ញុំសូមផ្អាកសាច់រឿងបន្តិចសិនស្អែកគេខ្ញុំចង់ដូរឈ្មោះពីអ្នកស្រីមេប៉ាទៅដាក់យងវិញចុះសាច់រឿងបន្តទេយងក៏បាននិយាយថាពួកយើងត្រូវមានភាពយុត្តិធម៌ក្នុងការដាក់ទណ្ឌកម្មខ្ញុំបានដាក់ទោសគេរួចហើយសម្រាប់ការលួចចូលក្នុងអាសនៈបូជាដូច្នេះរឿងនេះត្រូវបានចាប់ត្រឹមនឹងចោះយន្តក៏បាននិយាយបន្តទៀតថាចៃដន្យអីចាប់ពីពេលមីងបានស្លាប់ទៅគឺគ្មានអ្នកណាមកសើសើឲ្យខ្ញុំទៀតទេដូច្នេះស៊ីយ៉ាងត្រូវមកជំនួសកន្លែងរបស់នាងតែពេលនេះស៊ីឆ្ងាយយ៉ាងខ្លាំងបន្ទាប់មកស៊ីយ៉ាងក៏បានទៅលំនៅឋានរបស់មេប៉ាស៊ីយ៉ាងនៅបន្ទប់ម្នាក់ឯងក៏បានគិតក្នុងចិត្តអ្នកណាតែដឹងថាផែនការរបស់ស្រីម្នាក់នោះដែលយកឈាមមកប្រឡាក់ខោអាវរបស់ខ្ញុំគឺដើម្បីខ្ញុំធ្វើពត់ជាត្រូវគេគ្រាទៅវិញស៊ីយ៉ាងពេកខោរួចហើយក៏បានបើកទ្វារចេញទៅក្រៅរួចស៊ីយ៉ាងក៏បានគិតបន្តទៀតថាលើនេះខ្ញុំនឹងធ្វើជាកំឡោះសង្ហាផ្ដាច់មុខម្ដងហើយបន្ទាប់មកខ្ញុំក៏បានរស់នៅក្នុងជីវិតដ៏សុខសាន្តនិងស្ងប់ស្ងាត់ក្នុងនាមជាអ្នកបម្រើផ្ទាល់ខ្លួនរបស់មេប៉ាទោះបីជាវាគ្រាន់តែជាការបណ្ដោះអាសន្នក៏ដោយស៊ីយ៉ាងបានគិតបន្តទៀតថានៅពេលដែលខ្ញុំបានស្គាល់នាងច្បាស់ខ្ញុំទៅតែដឹងថានាងគឺជាមនុស្សម្នាក់ដែលងាយស្រួលចោះចម្រុងជាមួយណាស់ប៉ុន្តែវាគ្រាន់តែថានៅពេលនោះយើងក៏បានអានសៀវភៅទាំងអារម្មណ៍ក្តុកក្តួលមើលទៅនាងដូចជាអានសៀវភៅប្រឡងលោកស៊ីយ៉ាងក៏បានគិតក្នុងចិត្តឡើងតែនាងមិនគួរជាស្រីចិត្តដាច់សាហាវខកខើគ្មានមេត្តាទេអីប្រហែលថ្ងៃក្រោយមកស៊ីយ៉ាងក៏បានគិតក្នុងចិត្តយ៉ាងមានមោទនភាពខ្ញុំពិតជាគ្មានជំរឿសមែនដោយសារតែខ្ញុំសង្ហាពេកទោះបីជាគេយល់ច្រឡំថាខ្ញុំជាអាមាត្យដែលត្រូវគេគ្រាវក៏ដោយក៏ពួកស្រីនៅតែលងស្នេហ៍ខ្ញុំងើបក្បាលមិនរួចដែរស្រីក្នុងប៉ាពិតជាងក់ក្បាលជាមួយនឹងស៊ីយ៉ាងខ្លាំងពួកអាចចាញ់ក៏បាននិយាយថាពួកនេះឯងនេះពិតជាមិនដឹងអីមែនវាត្រូវគេគ្រាវបាត់ទៅហើយពួកអាចចាញ់ក៏បាននិយាយបន្តទៀតថាឥឡូវនេះវាជាអាមាត្យហើយប៉ុន្តែមិនមែនជាអាមាត្យធម្មតាទេព្រោះវាជាអ្នកបម្រើមេប៉ាដោយផ្ទាល់តែម្ដងពួកនេះឯងមិនសមនឹងវាទេស្រីក៏បានឆ្លើយតបវិញថាទោះជាគេអាមាត្យហើយយ៉ាងម៉េចអាមាត្យម្នាក់ហ្នឹងនៅតែសង្ហាជាងពួកឯងដែលមកអាក្រក់ឆ្ងាយណាស់ស៊ីយ៉ាងក៏បានពោលកំណៅឲ្យស្រីស្ដាប់ចុះប្រញាប់បេះផ្កាក្នុងពេលដែលយើងអាចធ្វើទៅបានព្រោះពេលវេលាដែលកំពុងតែកន្លងហួសទៅហើយផ្កាដដែលកំពុងតែញញឹមថ្ងៃនេះក៏នឹងត្រូវក្រៀមស្វិតស្លាប់ទៅវិញនៅថ្ងៃស្អែកដែរស្រាប់តែពេលនោះស៊ីយ៉ាងក៏បានយកផ្កាទៅសោកចូលសក់អ្នកស្រីនោះរួចក៏បាននិយាយថាសម្រាប់ដែលសាកសមនឹងផ្កាមួយតោងនេះ
ពិតជាសមនឹងបងស្រីណាស់សិស្សស្រីផ្សេងៗទៀតក៏ច្រណែនជាមួយនឹងសិស្សស្រីម្នាក់នោះដោយសារតែស៊ីយ៉ាងមួយគត់នៅពេលនោះពួកអាចចាញ់ក៏ច្រណែនយ៉ាងខ្លាំងប្រព័ន្ធក៏បានលុតសារមកទទួលបានបន្ទុកពីក្តីច្រណែន 0.01 ពីលីសាវជីស៊ីយ៉ាងក៏បានដើរចេញមកទាំងញញឹមបិទមាត់មិនចិត្តអារម្មណ៍ពិតជាល្អណាស់ដែលអាចប្រមូលបន្ទុកបានយ៉ាងងាយស្រួលគ្រាន់តែប្រើទម្រង់មុខដ៏សង្ហាមួយនេះស៊ីយ៉ាងមើលផ្ទាំងប្រព័ន្ធទាំងហួសចិត្តមិនគួរឲ្យជឿទាល់តែសោះសូម្បីតែ100បន្ទុកក៏មិនទាន់គ្រាន់សម្រាប់ដំឡើងកម្រិតម្រាមដៃដែរជំនាញមួយនេះវាពិតជាថ្លៃហួសហេតុពេកហើយស៊ីយ៉ាងក៏បានដកដង្ហើមធំរួចក៏បានគិតថាពួកមនុស្សនៅក្នុងប៉ែឥឡូវនេះចាប់ផ្ដើមស៊ាំនឹងភាពសង្ហាខ្ញុំអស់ទៅហើយដល់ពេញមួយថ្ងៃក៏សឹងតែរកបន្ទុកដើមមិនឃើញផងស៊ីយ៉ាងក៏បានគិតក្នុងចិត្តទាំងខឹងស៊ីស្រីមេធំម្នាក់នេះពិតជាខ្លាំងមិនធម្មតាមែននាងវឹកហាត់ទៅដល់កម្រិតទី9បាត់ទៅហើយបើនៅតែបែបនេះទៀតតើជាតិណាទៅខ្ញុំអាចសងសឹកនឹងនាងបានទៅខ្ញុំត្រូវតែរកល្បិចឬយុទ្ធសាស្ត្រថ្មីទៀតហើយអូមែនហើយស៊ីយ៉ាងក៏បានរកគំនិតថ្មីដោយកន្លះខែក្រោយមកនៅកន្លែងអាកបាំងមួយនៅប៉ាក់បិសាចស្នេហាបុរសពាក់មួកសួរទាំងសង្ស័យឯងជាអ្នកនិពន្ធសិភៅហាមឃាត់ដែលប្រើឈ្មោះខ្លាញ់ខ្លៃថាតើកូនឡានចាស់នៃភ្នំនិទានរដូវមែនទេកន្លែងហ្នឹងអេមីនដឹងដែរអាស្រ័យគេ translate មកវាចេញចឹងមកស៊ីយ៉ាងក៏បានឆ្លើយតបពិតប្រាកដណាស់គឺខ្ញុំនឹងហើយខ្ញុំសូមដាស់តឿនឲ្យបន្តិចចូលកុំមើលស្រាវវាឲ្យសោះបងប្អូនរួមប៉ាក់របស់ខ្ញុំជាច្រើននេះឲ្យតែបានអានវាហើយគឺសឹកតែអស់កម្លាំងក្រោបពីក្រែមិនរួចនោះទេតើក្នុងខ្លឹមសារហ្នឹងវាស្រោចស្រាញាក់សាច់ដល់ថ្នាក់ហ្នឹងមែនទៅស៊ីយ៉ាងហត់សភៅឲ្យទាំងមានល្បិចខ្លឹមសារគឺស៊ីជម្រៅព្រួយខ្លាំងណាស់ថែមមានរូបភាពគំនូរខ្ជូតមកជាមួយទៀតផងគ្រាន់តែអានពី3ទំព័រឯងនឹងដឹងច្បាស់ជាមិនខានស៊ីយ៉ាងលក់សភៅនោះមួយក្បាលតម្លៃ52កាក់ប្រាក់សៀវភៅនោះល្បីស័ព្ទសាយនៅគ្រប់ទីកន្លែងមិនលើកលែងសូម្បីតែអ្នកនៅក្រៅប៉ាក់ដែលសៀវភៅនោះមានចំណងជើងថាភរិយាវ័យក្មេងស៊ីងស៊ីដំណើររបស់ឈិងស៊ីងស៊ីសម្លេងស្រែកពីក្នុងផ្ទះទាំងកំហឹងមិនអាចទទួលយកបានទេអ្នកបម្រើស្រីសួរទាំងភ័យអ្នកនាងម្ចាស់តើនេះជាសៀវភៅអ្វីទៅអើយហើយអ្វីបានជាពួកវាហ៊ានយកឈ្មោះដល់ខ្ពងពោះរបស់អ្នកនាងទៅស្រមើស្រមៃបំផ្លិចបំផ្លាញគេឈ្មោះបែបនេះស៊ីងស៊ីខឹងឡើងភ្នែកក្រហមសម្បីតែប្រជ្រៃលើចង្កេះរបស់ខ្ញុំក៏វាកត់ត្រាទុកដែរក្នុងចំណោមមនុស្សប្រុសទាំងអស់មានតែអាស៊ីយ៉ាងអ្នកគត់ដែលធ្លាប់នៅចិត្តស្និទ្ធជាមួយខ្ញុំបើមិនមែនជាវាតើអាចជាក្បាលអ្នកណាផ្សេងទៀតទៅស៊ីយ៉ាងសើចទាំងសប្បាយចិត្តគណៈពេលដែលប្រពន្ធកំពុងតែលោទទួលបានបន្ទុកកំហឹងពីឈិងស៊ីស៊ីយ៉ាងកាត់ក្នុងចិត្តខានយូរហើយដែលប្រពន្ធលោតស្ប៉ែមបែបនេះស៊ីឯងពិតជាមិនធ្វើឲ្យខ្ញុំខកបំណងមែនប៉ុន្តែបានពីនាងគឺមិនចាញ់បាំងវិញនោះទេចាប់តាំងពីសៀវភៅចម្លងនេះផ្ទុះឡើងវាបានរីករាលគ្រប់ទីកន្លែងនិងល្បីដាច់គេតែម្ដងព្រោះអសរសិល្ប៍បាយស្រាលនៅក្នុងពិភពលោកនេះពីមកគឺអស់នឹងគ្មានរសជាតិសោះតែម្ដងប៉ុន្តែក៏ទៅគួរឲ្យខឹងណាស់ដែលពួកឆ្លេអាកាយលួចទៅចម្លងសៀវភៅរបស់ខ្ញុំទៅបោះពុំលក់ខុសច្បាប់ធ្វើឲ្យខ្ញុំខាត់បងចំណូលមិនស្ទើរទេស្រាប់តែពេលនោះប្រពន្ធក៏បានលោតសារទទួលបានបន្ទុកពីរយ៉ាងស៊ីយ៉ាងក៏បានធ្វើមកងើយឆ្ងល់អ្វីមិនជាស្អីហ្នឹងស៊ីយ៉ាងភ្ញាក់ផ្អើលពេលឃើញប្រពន្ធលោតតើយ៉ាងនេះជាអ្នកណាស៊ីយ៉ាងពិនិត្យមើលប្រពន្ធបន្តទាំងញញឹមក្រៅពីនាងក៏មានបន្ទុកពីអ្នកផ្សេងទៀតដែរមើលតាមឈ្មោះទៅសុទ្ធតែជាមនុស្សស្រីទាំងអស់តែម្ដងកុំប្រាប់ណាថាពួកអ្នកអានជានារីចាប់ផ្ដើមលងស្នេហ៍និងមានអារម្មណ៍ពិសេសជាមួយខ្ញុំហើយអូមិននឹកស្មានថាការរកបន្ទុកពីតាមវិធីនេះក៏បានផលដែរនៅក្នុងដំណើររបស់មេប៉ាស៊ីយ៉ាងក៏បាននិយាយជម្រាបសួរអ្នកស្រីមេប៉ាខ្ញុំនឹងចាប់ផ្ដើមជាបាជូនឥឡូវនេះហើយអ្នកស្រីមេប៉ាក៏បានឆ្លើយតបចាំបន្តិចស៊ីយ៉ាងងើយឆ្ងល់យ៉ាងខ្លាំងថ្ងៃនេះនាងកើតអ្វីរដងឲ្យតែខ្ញុំមកដល់នាងតែប្រញាប់បញ្ញាចង់ព្យាបាលឲ្យលឿនបំផុតអ្នកស្រីមេប៉ាមកឡើងក្រហមរួចក៏បាននិយាយថារងចាំទៅតែខ្ញុំរៀបចំខ្លួនរួចរាល់សិនស៊ីយ៉ាងញញឹមលេឡំទាំងល្បិចរួចធ្វើជាសួរបើអញ្ចឹងឲ្យខ្ញុំចេញទៅក្រៅសិនទេចាំអ្នកស្រីមេប៉ារៀបចំខ្លួនរួចរាល់សិនចាំហៅខ្ញុំមកវិញក៏បានដែរអ្នកស្រីមេប៉ាក៏បានឆ្លើយតបវិញថាមិនបាច់ទេឯងអាចចាប់ផ្ដើមបានហើយស៊ីយ៉ាងគិតក្នុងចិត្តមានរឿងអីកើតឡើងចំពោះនាងឲ្យប្រកាសទៅថ្ងៃនេះកាយវិការរបស់នាងនិងទឹកមុខរបស់នាងទៅខុសពីធម្មតាខ្លាំងណាស់ជុំរឿសួរសួស្ដីអ្នកគ្នាខានជួបគ្នាមួយរយៈហើយដល់ថ្ងៃនេះខ្ញុំមកបន្តភាគទី8មុននឹងចូលសាច់រឿងគ្នាយើងអាចជួយ like និង subscribe ផងតើកុំឲ្យអូសបន្លាយពេលយូរយើងចូលសាច់រឿងតែម្ដងទៅដល់ផ្ដល់សាច់រឿងមកយើងកេងស៊ីយ៉ាងបានកើតក្នុងចិត្តឡើងខ្ញុំដូចជាអបសុខដល់ហើយខ្ញុំរកអីដើម្បីបំបែកអបសុខសិនមើលតើនាងចូលចិត្តអានសៀវភៅខ្លាំងណាស់មើលចុះមានសៀវភៅច្រើនមែនតើមើលមានអីអានខ្លះសៀវភៅមួយក្បាលនេះដាក់បញ្ច្រាស់តើខ្ញុំរៀបចំមិនរៀបរយបែបនេះខ្ញុំទ្រាំមើលមិនបានទេស្រាប់តែពេលនោះអ្នកនាងមេប៉ាក៏បាននិយាយឯងកាន់តែហ៊ានឡើងហើយកុំប៉ះពាល់របស់រញ៉េរញ៉ៃរបស់ខ្ញុំអ្នកនាងរួចរាល់ហើយមែនទេអ្នកនាងមេប៉ាក៏បានតបវិញរបស់ខ្ញុំគ្រាន់បើច្រើនហើយប្រហែលថ្ងៃនេះឯងនៅហាត់ខ្លាំងហើយចឹងឈប់សម្រាប់ត្រឹមនឹងចុះស៊ីយ៉ាងក៏បានលើបែបនេះហើយក៏បានឆ្លើយតបវិញចឹងខ្ញុំសូមលាសម្រាប់សិនហើយអ្នកនាងមេប៉ាលើបែបនេះហើយក៏ត្រេកអរក្នុងចិត្តយ៉ាងខ្លាំងព្រោះនាងនឹងមានពេលមកអានសៀវភៅប្រឡងលោកនេះបន្តទៀតប៉ុន្តែស៊ីយ៉ាងដែលមិនទាន់ផុតផងនាងក៏បាននិយាយរឿងមួយបន្ថែមទៀតថ្មីនេះនាងបានលើគេនិយាយតគ្នាថាមានសៀវភៅប្រឡងលោកបែបសិចស៊ីមួយក្បាលដែលវាមានចំណងជើងពាក់ព័ន្ធនឹងឈិងស៊ីងស៊ីដែលសៀវភៅនេះកំពុងតែល្បីល្បាញនិងចែករំលែកពេញប៉ាក់ទាំងមូលនាងក៏បាននិយាយបន្តអ្វីត្បិតតែខ្ញុំមិនដែលអានវាក៏ដោយប៉ុន្តែអ្នកនិពន្ធដែលប្រើឈ្មោះថាតើកូនឡើងចាស់ហ្នឹងគឺជាឯងមែនទេនៅពេលនោះស៊ីយ៉ាងខំស្រែកប្រកែកឡើងបែកពពុះមាត់ថានាងចាប់ប្រកាន់ខ្ញុំ
ខុសហើយនៅសង្ហាដូចជាខ្ញុំតើអាចទៅសរសេរសៀវភៅរឿងប្រឡងលោកបែបនេះកើតដោយរបៀបណាទៅនាងក៏បានតបវិញទោះបីវាគឺជារឿងប្រឡងលោកក្តៅសាច់ក៏ដោយប៉ុន្តែបើដកពាក្យពេចន៍មិនសមរម្យមួយចំនួនចេញការរៀបរាប់ក្នុងសៀវភៅនេះពិតជាល្អខ្លាំងណាស់នាងនិពន្ធច្បាស់ជាយកចិត្តមនុស្សស្រីច្រើនហើយសៀយ៉ាងក៏បានកើតក្នុងចិត្តឡើងនាងនិយាយលម្អិតដល់ថ្នាក់នឹងហើយនៅតែនិយាយថាខ្លួនមិនអាចអានទៀតចាំបន្តិចខ្ញុំដឹងថានាងតកោយូប៉ុន្តែខ្ញុំមិនដឹងឈ្មោះដើមរបស់នាងទេកម្រិតថាយូហុងយ៉ាងដែលស្ប៉ែមកខ្ញុំរហូតនឹងគឺជានាងក៏បាននិយាយបន្តវាជាការល្អហើយដែលមិនមែនជាឯងអ្នកសរសេរវានោះបើមិនចឹងទេដើម្បីឈិញស៊ីខ្ញុំគ្មានជំរឿក្រៅពីដាក់ទោសឯងឡើយឯងអាចចេញទៅវិញបានហើយពេលទំនេរឯងអាចសាកល្បងសរសេរខ្ញុំមានន័យថាអានសៀវភៅឲ្យបានច្រើនជាងនេះសៀយ៉ាងក៏បានឆ្លើយតបវិញបាទរួចគាត់ក៏បានកើតក្នុងចិត្តឡើងនាងក៏ពឹងតែបញ្ជាក់ន័យថានាងនឹងមិនទម្លាយអត្តសញ្ញាណខ្ញុំជាអ្នកនិពន្ធឡើយហើយនាងក៏ថែមទាំងទាខ្ញុំសរសេរភាពបន្តទៀតផងបន្ទាប់ពីសៀយ៉ាងបានចាក់ចេញផុតភ្លាមនាងក៏ញ៉ាំលោកដៃទៅទាញយកសៀវភៅតែផ្កាំនោះមកអានភ្លាមមុខរបស់នាងក៏ប្រែទៅក្រហមទាំងញញឹមបិទមកមិនចិត្តហើយលើកសរសើរសៀយ៉ាងក្នុងចិត្តថាប្រសៀយ៉ាងនេះពិតជាមានទេពកោសល្យខាងតែសៀវភៅមែនអានហើយចេះតែអានទៀតមិនចេះធុញសោះសៀយ៉ាងអង្គុយមើល system ដោយក៏បានគិតឡើងថាវិជាកុនម្រាមដៃនេះពិតជាមិនធម្មតាមែនខ្ញុំមិននឹកស្មានសោះថាក្បាច់គុនដែលអស្ចារ្យបែបនេះទទួលបានពីពិភពអ្នកទៀបតទៅសោះប៉ុន្តែនិយាយទៅក្បាច់គុនម្រាមដៃនេះជាវិជាគុនសម្រាប់ព្យាបាលរបួសតែប៉ុណ្ណោះដូច្នេះវាមិនអាចយកទៅប្រយុទ្ធបានឡើយនៅពេលដែលជួបគ្រោះថ្នាក់ទោះបីវាជាក្បាច់គុនដែលអស្ចារ្យយ៉ាងណាក៏ដោយខ្ញុំគ្មានក្បាច់គុនវាបោះបានទេខ្ញុំច្បាស់ជាគេវាស្លាប់មិនខានឡើយមួយអាទិត្យក្រោយមកកុំមានកំណត់អាក្រក់គេធ្វើអីផ្សេងណាសៀយ៉ាងក៏បាននិយាយប្រាប់អ្នកនាងមេប៉ាថ្មីនេះនៅពេលដែលខ្ញុំប្រើប្រាស់វិជាគុនរៀមដៃអស់ពីសមត្ថភាពចង្កេះនិងជើងរបស់ខ្ញុំឈឺចាប់ខ្លាំងណាស់ហើយដៃជើងក៏គ្មានកម្លាំងកំហែងវាមានអារម្មណ៍ដូចជារាងកាយរបស់ខ្ញុំត្រូវគេបូមយកកម្លាំងធម្មពលចេញអស់រលីងតែម្ដងអ្នកនាងមេប៉ាលើបែបនេះហើយក៏និយាយតបវិញឯងគួរណាឈប់សម្រាកសិនទៅឯងប្រហែលជាកំពុងតែធម្មពលចាស់សោយហើយសៀយ៉ាងក៏បានឆ្លើយវិញខ្ញុំបានហាត់រៀនវិជាគុនពង្រឹងកម្លាំងតែឈិញស៊ីបានបង្រៀននៅខ្ញុំរៀនរាល់ថ្ងៃតែវាមិនអាចទៅរួចទេអ្នកនាងមេប៉ាញញឹមឲ្យឆ្លើយវិញតែវិជាគុនដែលមានបំណងត្រឹមតែហានិភ័យឡើងវិញមានប្រយោជន៍អ្វីទៅយ៉ាងច្រើនបំផុតឯងអាចតម្លៃកម្រិតវាបានត្រឹមតែថ្នាក់ដំបូងប៉ុណ្ណោះសូមអធិស្ឋានគ្នាយើងផងខ្ញុំសូមនិយាយរឿងមួយភាសាឥឡូវហ្នឹងខ្ញុំឈឺចឹងតែនិយាយអត់សូវកើតទេតោះចូលសាច់រឿងបន្តនាងក៏បាននិយាយបន្តប៉ុន្តែរឿងរ៉ាវមកដល់កម្រិតនេះទៅហើយវាមិនអាចជួយអ្វីបានឡើយដោយសារតែឯងបានព្យាបាលមុខរបួសឲ្យខ្ញុំប្រហែលថ្ងៃនេះវាដល់ពេលដែលខ្ញុំត្រូវផ្ដល់រង្វាន់ដល់ឯងវិញហើយសៀយ៉ាងក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងរង្វាន់សំណាងល្អណាស់ការកែខំធ្វើឲ្យនាងជាសះស្បើយគឺមិនអាចប្រយោជន៍ទេនាងក៏បាននិយាយបន្ថែមទៀតខ្ញុំនឹងបង្រៀនឯងនៅវិជាគុនដល់កម្ពុជានៅក្នុងប៉ារបស់យើងកុំឲ្យឯងធ្វើឲ្យអាម៉ាស់មុខដល់មេប៉ាចំណោមមុនមួយម៉ោងក្រោយមកយើងឃើញថា system load មកបានដាក់បញ្ចូលក្បាច់គុនថ្មីដោយជោគជ័យដែលក្បាច់គុននោះមានឈ្មោះថា Divine Guard នៅពេលហាត់វិជាគុននេះថាមពលឈីនឹងកើនឡើងហើយវាមានសមត្ថភាពការពាររាងកាយនិងវារឹងមាំខ្លាំងសៀយ៉ាងមើលផ្ទាំងប្រព័ន្ធរួចហើយក៏គិតក្នុងចិត្តឡើងឈ្មោះនេះស្ដាប់ទៅអស្ចារ្យណាស់ប៉ុន្តែវាគ្រាន់តែជាក្បាច់គុនសម្រាប់ការពារតែប៉ុណ្ណោះមើលទៅគ្មានអីអស្ចារ្យឡើយបានតែឈ្មោះសោះខ្ញុំនៅតែគ្មានក្បាច់គុនវាបហាដដែលណាសៀយ៉ាងក៏គិតបន្តហើយមិនអីទេមានស្អីប្រើហ្នឹងទៅអ្នកសុំទានគ្មានសិទ្ធិជ្រើសរើសឡើយប៉ុន្តែខ្ញុំរកឃើញចំណុចល្អមួយទៀតរបស់ប្រព័ន្ធនេះដែរហើយតែវិជាគុនដែលខ្ញុំអាចយល់បានវានឹងទាញបញ្ចូលទៅក្នុងប្រព័ន្ធដោយផ្ទាល់ដូច្នេះខ្ញុំមិនបាច់ភ័យខ្លាចរឿងផ្លិចឡើយអ្នកនាងមេប៉ានិយាយបន្តថ្មីវាជាវិជាគុនកម្រិតដំបូងនៃបច្យ៉ាងក៏ដោយប៉ុន្តែនៅពេលដែលហាត់យូរទៅវានឹងកាន់តែពិបាកទៅរហូតមកទៅពេលនេះគ្មានអ្នកណាម្នាក់ក្នុងបច្អាចហាត់រៀនវាស្ទាត់ជំនាញបានឡើយយ៉ាងណាមិញវាគឺជាក្បាច់គុនកម្រិតដំបូងងាយស្រួលយល់ជាងគេបើប្រៀបធៀបនឹងវិជាគុនផ្សេងទៀតដូច្នេះទៅសមស្របបំផុតសម្រាប់មនុស្សដែលមានកម្រិតក្បាច់គុនសោយដូចជាឯងវាមិនឯងនោះទេបើឯងហាត់បានត្រឹមកម្រិតដំបូងព្រោះឯងក៏ដាច់ចម្បងរបស់ឯងគឺត្រូវផ្ដោតទៅលើការហាត់វិជាគុនម្រាមដៃសៀយ៉ាងក៏បានតបវិញអ្នកនាងមេប៉ាខ្ញុំមានរឿងមួយទៀតចង់សុំសេចក្តីអនុគ្រោះពីអ្នកនាងមេប៉ាអ្នកនាងមេប៉ាតបវិញតើឯងចង់បានអ្វីទេសៀយ៉ាងតបវិញអ្នកនាងមេប៉ាមានចិត្តល្អចំពោះខ្ញុំយ៉ាងនេះខ្ញុំមិនអាចទ្រាំមើលគេបំផ្លាញកិត្តិយសមេប៉ាបានឡើយដូច្នេះអ្នកមេប៉ាប្រកល់ថុកខេតនិងអំណាចត្រួតពិនិត្យមកខ្ញុំមកខ្ញុំសន្យាថានឹងស្វែងរកមុខអ្នកបង្កើតរឿងនេះឲ្យខេងជាមិនខាននាងឆ្លើយវិញឯនេះពិតជាមានចិត្តក្លាហានមែនរួចនាងបញ្ចេញធម្មពលដាក់សម្ពាធលើសៀយ៉ាងភ័យយ៉ាងខ្លាំងសម្ពាធធម្មពលរបស់នាងខ្លាំងណាស់គ្រាន់តែមើលចំធ្វើឲ្យខ្ញុំស្ទើរដល់ដង្ហើមមនុស្សទៅហើយខ្ញុំស្ទើរតែភ្លេចបាត់ថានាងគឺជាមេប៉ាដែលមានអំណាចមិនមែនជាអ្នកអានប្រឡៅលោកធម្មតានោះទេនាងក៏បានបោះថុកខេតនៅឲ្យសៀយ៉ាងចាប់បានរួចហើយនាងក៏បាននិយាយថាថុកខេតនេះមានអំណាចស្មើនឹងរូបខ្ញុំផ្ទាល់ខ្ញុំនឹងឲ្យឯងខ្ចីប្រើប្រាស់រយៈពេល3ថ្ងៃសៀយ៉ាងគិតក្នុងចិត្តឡើងព្រះអើយទីបំផុតបានសម្រេចហើយអ្នកនាងមើលប៉ានិយាយបន្តដោយសារតែឥឡូវនេះឯងជាអ្នកបម្រើផ្ទាល់ខ្លួនរបស់ខ្ញុំដូច្នេះឯងត្រូវរាប់បញ្ចូលជាមនុស្សស្និទ្ធស្នាលនិងទុកចិត្តបំផុតរបស់ខ្ញុំដែរលើក្រោយបើមានរឿងអីនិយាយមកត្រង់មកមិនបាច់និយាយវាវែងឬធ្វើល្បិចកលច្រើននោះទេចង់ចាំពាក្យខ្ញុំឲ្យបានល្អខ្ញុំមិនចូលចិត្តឲ្យមនុស្សជុំវិញខ្លួនមកបោកប្រាស់ខ្ញុំឬលេងល្បិចដាក់ខ្ញុំឡើយយ៉ាងក៏បានតបវិញ
ខ្ញុំយល់ហើយអ្នកនេះមេប៉ាក៏បាននិយាយឌឺជាការឆ្លើយតបបើអាចចេញសៀវភៅភាគ2ហើយបានឆាតរហ័សគឺរើតែល្អព្រោះខ្ញុំមានមិត្តភក្តិម្នាក់គេចូលចិត្តអានសៀវភៅនឹងខ្លាំងណាស់ស៊ីយ៉ាងក៏បានតបឌឺវិញយល់ហើយអ្នកនេះមេប៉ាឲ្យតែខ្ញុំចាប់ខ្លួនអ្នកនិពន្ធហើយកងឡានចាបានភ្លាមខ្ញុំនឹងបង្ខំគេឲ្យប្រញាប់ចេញភាគ2ជូនអ្នកនេះមេប៉ាឲ្យបានឆាប់រហ័សបំផុតស៊ីយ៉ាងក៏បានដើរចេញទៅក្រៅរួចគិតក្នុងចិត្តតែទៅនឹងរឿងបន្ទុកខ្ញុំតែងតែគិតគូរយ៉ាងល្អិតល្អន់និងសន្សំសំចៃវាបំផុតដល់ពេលនោះស៊ីយ៉ាងក៏បានដើរជួបពួកអាចោចចាមដែលនោះមិនមែនជាស៊ីយ៉ាងទេអីរួចគេក៏បាននិយាយឌឺស៊ីយ៉ាងក្រៅពីពូកែខាំមាត់អើយតើអញមានសមត្ថភាពស្អីទៀតស៊ីយ៉ាងក៏បានឆ្លើយតបវិញចេះផុតទៅប៉ុន្តែពួកគេនៅតែនិយាយឌឺដងអូហូគេមានសមត្ថភាពពិសេសច្រើនណាស់តាដូចជាធ្វើមនុស្សស្រីលងជាមួយគេជាដើមប៉ុន្តែឥឡូវនេះគេបានត្រូវគេគ្រឿបាត់ទៅហើយតើឲ្យគេធ្វើមិនកើតទៅស៊ីយ៉ាងមិនខ្វល់ក៏បានដើរបុកតែម្ដងហើយមួយនឹងក៏បាននិយាយឌឺបន្ថែមទៀតណែកុំប្រញាប់ទៅណាអីមកលេងជាមួយគ្នាបន្តិចសិនមកស៊ីយ៉ាងក៏បានបញ្ចេញកំហឹងមកអញប្រាប់ឲ្យហែងឈប់តែឯងមិនលឺទេអីវាក៏បាននិយាយឆ្លើយបន្តទៀតអញគ្រាន់តែជាសត្វចិញ្ចឹមរបស់អ្នកនាងមេប៉ាប៉ុណ្ណោះពួកអញគឺជាសិស្សពេញសិទ្ធិរបស់បកឋានៈពួកយើងខុសគ្នាមេឃនឹងដីឯងគ្មានសិនមកបញ្ជាអញទេបើអញចង់ប្រញាប់ទៅងាប់ខ្លួនឯងដល់ឋានៈនឹងហើយអញនឹងបំពេញបំណងអញឥឡូវនេះអញនឹងវាយឲ្យទៅងាប់អាស៊ីយ៉ាឲ្យហ៊ានតែអញផងពួកអាចចាញ់ក៏បានស្រែកឡើងតើអញទៅធ្វើស្អីហ្នឹងមិញអាខ្វាក់ដូចជាអញហ៊ានវាយសិស្សពេញសិទ្ធិរបស់បកផងហ៎តើអញឈួតហើយមែនទេភ្លាមៗនោះស៊ីយ៉ាងក៏បានលើកផ្លាកមករួចស្រែកនិយាយថាអ្នកត្រូវពិនិត្យបកម្ដងហើយខ្ញុំតំណាងឲ្យអ្នកមៀងមើលបកមកអនុវត្តច្បាប់និងស្វែងរកយុត្តិធម៌ហើយដើម្បីបានជាពួកឯងមិនព្រមលោកជាកូនចោះពួកនៅលើបីនឹងឲ្យភ័យគ្រប់គ្នាស៊ីយ៉ាងក៏បាននិយាយបន្តអញសង្ស័យថាពួកឯងគឺជាក្រុមអ្នកសរសេរប្រឡងលោកដោយប្រើឈ្មោះថាថៅកងឡានចាស់ប៉ុន្តែមិនបាច់មើលដៃស៊ីយ៉ាងទេទះយកតែម្ដងថៅកងឡានចាស់ស្អីគេហ្នឹងមិនមែនជាអញទេអញជាសិស្សច្បងរបស់ឆ្មាំងយេណាអញហ៊ានវាយអញទៀតផងឆ្មាំងយេស្អីឲ្យតែហ៊ានតវ៉ាអញទះថែមទៀតនៅពេលនោះលោកប្រព័ន្ធបានបន្ទុកសិនជាជឿនមួយពីភាពភ័យខ្លាចស៊ីយ៉ាងកើតក្នុងចិត្តឡើងអាវុធអំណាចនៅក្នុងដៃសងសឹកពួកវាយ៉ាងសប្បាយបែបនេះពិតជាមានអារម្មណ៍ល្អខ្លាំងណាស់ជម្រាបសួរនិងសួស្តីអ្នកគ្នាជួបខ្ញុំម្ដងទៀតហើយដោយថ្ងៃនេះផងដែរខ្ញុំមកបន្តភាគទី9សម្រាប់គ្នាយើងណាដែលចង់ support admin អាច support តាម QR នេះបានរួចកុំភ្លេចរឿងមួយទៀតជួយ like និង subscribe ផងសម្រាប់គ្នាយើងណាដែលបានធ្វើវារួចហើយខ្ញុំពិតជាអរគុណខ្លាំងៗនិងជូនពរគ្នាយើងសុខសប្បាយនិងរស់ស៊ីមានបានតោះកុំអស់ពេលវេលាយូរចូលសាច់រឿងតែម្ដងទៅចាប់ដល់សាច់រឿងដំបូងយើងឃើញទ្វារមួយគឺយ៉ាងចូលមកទាត់ទ្វារយកតែម្ដងរួចស៊ីយ៉ាងនិយាយឡើងអ្នកត្រួតពិនិត្យម្ដងហើយខ្ញុំមកទីនេះដើម្បីធ្វើការត្រួតពិនិត្យស៊ីបានតបវិញស្វាគមន៍ការត្រឡប់មកវិញណាបងសម្លាញ់ស៊ីយ៉ាងកើតក្នុងចិត្តថាទទួលបានព័ត៌មានលឿនដល់នេះដែលឡើយខ្ញុំបំរុងប្រាល្បិចរករឿងជាមួយនាងតើប៉ុន្តែឥឡូវនេះនាងសុខចិត្តចោះចាញ់បាត់ទៅហើយនឹងរៀបចំទទួលស្វាគមន៍ខ្ញុំបែបនេះមិនចាំបាច់រករឿងនេះទេស៊ីយ៉ាងក៏បាននិយាយឡើងល្មមបានហើយកុំមកខាប់ពេលនិយាយពីផ្អែមឡើងអីខ្ញុំមិនមែនមកទីនេះដើម្បីផឹកតែនោះទេគឺមកដើម្បីស៊ើបអង្កេតករណីចាញ់ចាយរឡោឡោស្រាប់ស្រានេះពេលថ្មីនេះស៊ីតវិញបើបងចង់មកស៊ើបសួរអូនពីរឿងមួយនោះស៊ើបមកចាស់អូនរៀនញ៉ាំប្រាប់បងគ្រប់យ៉ាងដែលអូនបានដឹងស៊ីយ៉ាងសួរឡើងសំណួរទី1តើទំហំរង្វាស់ទាំង3របស់នាងគឺប៉ុន្មាននាងភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ស្រែកសួរថាតើឯងចង់មានន័យយ៉ាងម៉េចរង្វាស់ទាំង3ហ្នឹងស៊ីយ៉ាងក៏បានឆ្លើយតបវិញវាមានន័យថាទំហំទ្រូងចង្កេះនិងត្រគាករបស់នាងហ្នឹងណាបានណាស៊ីយ៉ាងរកចិត្តមកនាងឆ្លើយតបវិញដោយឌឺចាស់ខាពីមុនបងមិនមែនជាអ្នកវាស់ទំហំទាំងនោះតែដៃរបស់បងផ្ទាល់ទេអីស៊ីយ៉ាងស្រែកនិយាយថាប្តីផ្ដាខ្ញុំក៏ពោលតែបំពេញភារកិច្ចសូអូខេរឿងនេះយ៉ាងម៉ត់ចត់ណាសូមតែរក្សាសេចក្តីថ្លៃថ្នូរផងបើនាងហ៊ានតែប្រើល្បិចបំបែអារម្មណ៍ដើម្បីរារាំងការស៊ើបអង្កេតរបស់ខ្ញុំនឹងចាប់នាងភ្លាមស៊ីក៏បានតបវិញតើទំហំទ្រូងចង្កេះនិងត្រគាករបស់ខ្ញុំវាពាក់ព័ន្ធស្អីជាមួយនឹងការស៊ើបអង្កេតនេះទៅស៊ីយ៉ាងឆ្លើយវិញអញ្ចឹងខ្ញុំសួរសំណួរមួយទៀតសៀវភៅមួយនេះវាកត់ត្រាល្អិតល្អន់បំផុតដែលមើលទៅប្រហែលជាអ្នកសរសេរមនុស្សចិត្តស្និទ្ធនឹងនាងតើនាងមានប្រស្នាប្រមាណអ្នកទៅនាងថាមានតែមួយទេប៉ុន្តែស៊ីយ៉ាងបែរជាកត់ចូលសៀវភៅ11អ្នកទៅវិញគាត់និយាយថាអូ11នាក់ចំណេញនេះល្មមបង្កើតបានក្រុមបាទាត់មួយក្រុមវត្តទៅហើយនាងប្រកែកភ្លាមរួចនិយាយថាមិនមែន11នាក់ទេគឺ1នាក់គត់ប៉ុន្តែស៊ីយ៉ាងទៅកត់21នាក់ទៅវិញរួចនិយាយឌឺទៀតថាអីយ៉ាដល់ទៅ21នាក់ចឹងបងរឹងក៏មិនតក់ឲ្យទំនេរដែរនាងស្រែកថាកុំមកធ្វើល្ងងប្រស្នាតែមួយគត់ដែលខ្ញុំធ្លាប់មានគឺជារូបឯងខ្ញុំបានប្រកបភាពបរិសុទ្ធរបស់ខ្ញុំឲ្យតអ្នកស៊ីយ៉ាងស្រែកផ្អើលថាស្អីគេ91ព្រះអើយអូស៊ីយ៉ាងក៏លុកគេដល់កនាងក៏បានស្រែកថាស៊ីយ៉ាងឯងធ្វើហួសឯងពេកហើយស៊ីយ៉ាងក៏បញ្ញាលើកធុកកេតមកបង្ហាញឲ្យនាងរួចក៏ស្រែកថាចាប់នាងហ៊ានប្រឆាំងឬបញ្ជាឬស៊ីនិយាយថានៅទីនេះមានតែយើង2នាក់ទេដូច្នេះមិនចាំបាច់និយាយវិញឆ្ងាយខាត់តែពេលទេច្បាស់ណាស់សិភៅនេះគឺជារូបឯងអ្នកសរសេរស៊ីយ៉ាងតបវិញប្រយ័ត្នសំដីផងយកផុសតាំងមកបង្ហាញមកបើគ្មានទេខ្ញុំនឹងប្តឹងនាងពីបរិហាគេហើយមិញនេះខ្ញុំគ្រាន់តែនិយាយលេងទេឥឡូវចូលដល់ការងារពិតប្រាកដវិញខ្ញុំមានរឿងចង់ឲ្យនាងជួយប៉ុន្តែបើនាងមិនព្រមជួយទេកុំបន្ទោសខ្ញុំឲ្យសោះនៅពេលនោះស៊ីមិនតបអ្វីទាំងអស់សារតែស៊ីយ៉ាងឈួតពេកបន្ទាប់មកពួកគេបានដើរនៅក្នុងបាក់បិសាចស្នេហ៍រួចស៊ីយ៉ាងកាត់ក្នុងចិត្តឡើងនៅមាន
ប្រុសពី3នាក់ទៀតដែលស្ថិតនៅកម្រិតទី5និងទី6ស៊ីយ៉ាងមិនទាន់បានសងសឹកនៅឡើយបើស៊ីយ៉ាងប្រយុទ្ធជាមួយពួកវាម្នាក់ឯងប្រហែលជាមិនអាចធ្វើទៅរួចទេប៉ុន្តែនៅពេលនេះស៊ីងស៊ីនៅក្បែរគាត់អញ្ចឹងគាត់ក្លែងខ្លាចទៅទៀតហើយភ្លាមៗនោះស៊ីងស៊ីក៏ស្ទុះទៅវាបហារួចនាងបានស្រែកថាស៊ីហើយលាវហើខ្ញុំដឹងថាពួកឯងគ្មានបំណងល្អទេគឺពួកឯងនឹងឲ្យអ្នកជាអ្នកសរសេរឯងហ៊ានផ្លាស់ប្ដូរនឹងផលិតសៀវភៅអាហារភាពផងរួចនាងស៊ីយ៉ាងតើយើងកំពុងទៅណាឯងប្រហែលជាមិនចង់ឲ្យខ្ញុំវាប្រហាកំទេញមនុស្សពេញមួយប៉ាក់ទេស៊ីយ៉ាងតបវិញមិនដល់ថ្នាក់ហ្នឹងទេខ្ញុំធ្វើអ្វីនេះគឺដើម្បីផលប្រយោជន៍នាងតាអ្វីធ្វើគឺតែធ្វើឡើងក្រោមកិត្តិយសនិងអំណាចរបស់មេប៉ាក់យើងនៃខ្ញុំនិយាយទេពួកគេបានធ្វើដំណើរទៅដល់មុខមានអ្នកការពារយេដល់ពេលនោះស៊ីងស៊ីក៏ស្រែកថាលោកយេចេញក្បាលមកនេះភ្លាមលោកយេលើ3នេះហើយចេញមកក្រៅក៏ស្រែកថាស៊ីងស៊ីខ្ញុំមិនទាន់នឹងរយនាងហ៎ឥឡូវនេះនាងវាជាមកបង្ករឿងជាមួយខ្ញុំដល់នេះផងដល់ពេលនោះស៊ីយ៉ាងហក់ចូលបន្ទប់លោកយេរួចលឺសំឡេងស៊ីងស៊ីនិយាយឡើងលោកយេមកពីលោកឯងទាំងអស់បើកុំតែដោយសារតែឯងទេប្រស្នារបស់ខ្ញុំមិនត្រូវបានគ្រាវទេខ្ញុំត្រូវតែសងសឹកស៊ីយ៉ាងគិតក្នុងចិត្តឡើងល្អណាស់នាងបានទានអារម្មណ៍វាឲ្យចេញបាត់ទៅហើយសកម្មថាទីនេះនឹងមានរបស់មានតម្លៃចោះខ្ញុំនឹងលួចវាទាំងអស់ឲ្យវាជិះចាប់រហូតដល់ងាប់មកប្រហែលជាគង់តែបន្ទប់សម្ងាត់ធ្វើជារូបចម្លាក់លម្អលើធ្នើសៀវភៅនេះទេដឹងសំលេងស្អីហ្នឹងឆើយមកពិតជាមានទ្វារសម្ងាត់មែនតើមនុស្សថ្លៃថ្នូរដូចវាបែរជាប្រមូលទឹកអាវក្នុងមនុស្សស្រីទៅវិញវាច្បាស់ជាមិនហ៊ានប្រាប់អ្នកណាទេពីរឿងដែលមាននៅក្នុងបន្ទប់សម្ងាត់នេះទេដូច្នេះលួចយកប្រមាណបំណែកខំមិនអីដែរចេះលិខិតមួយនេះជាអ្វីទៅហេតុអ្វីបានជាវាយកមកដាក់ច្របូកច្របល់ជាមួយរបស់មានតម្លៃទាំងនេះពេលបើមើលខ្លឹមសារក្នុងលិខិតនេះភ្លាមគាត់បានភ្ញាក់ផ្អើលឡើងនេះវាបន្ទាប់មកស៊ីយ៉ាងក៏យកព័ត៌មាននេះមករាយការណ៍អ្នកនាងមេប៉ាក់រៀបរាប់ថាលោកយាយលីងគឺជាបងស្រីរបស់អតីតមេប៉ាក់ហើយក៏គឺជាមនុស្សដែលមានអំណាចខ្លាំងនៅក្នុងប៉ាក់រួចនាងបានសួរស៊ីយ៉ាងដូច្នេះយ៉ាងចង់មានន័យថាគាត់នឹងលោកយេព្រមតែអ្នកផ្សេងទៀតកំពុងតែពិភាក្សាគ្នាដើម្បីបង្ខំឲ្យខ្ញុំចោះចេញពីតំណែងមែនទេតើឯងមានផុសតាំងដែរឬទេស៊ីយ៉ាងតវិញអ្វីដែលខ្ញុំបាននិយាយគឺជាការពិតវាច្បាស់ជាកំពុងតែអេបអរលោកយាយធំហើយសូម្បីតែអាក្នុងរបស់គាត់ក៏វាលុយប្រមូលទុកដែរខ្ញុំមិនហ៊ានយកលិខិតសម្ងាត់នោះមកទេព្រោះខ្លាចធ្វើឲ្យពួកវាភ្ញាក់ខ្លួនប៉ុន្តែអាក្នុងនោះមានរូបរាងចម្លែកណាស់ខ្ញុំក៏បានគូររូបវាមកទុកដែរនៅពេលលើក្រដាសនោះមកមានរូបគោអាវក្នុងដែលមិនមែនធ្វើអំពីសូត្រធម្មតាទេប៉ុន្តែធ្វើអំពីស្រកាសត្វនឹងគេបាយនេះហើយនិយាយថាដូចជាការកាត់មែនវាពិតជាអាវក្នុងរបស់លីងប្រកាសមែននៅក្នុងប៉ាទាំងមូលមានតែគាត់ទេដែលពាក់អាវក្នុងប្រភេទបែបនេះស៊ីយ៉ាងឆ្លើយវិញធ្វើបើពួកយើងមានកំណត់ផ្ទុយគ្នាក៏ដោយប៉ុន្តែខ្ញុំមិនដែលគិតតតែសារនាងហ៊ានធ្វើរឿងបែបនេះទាំងនឹងថានឹងអាចធ្វើឲ្យប៉ាត្រូវបែកបាក់បាននាងពិតជាឈួតមែនឲ្យតែអ្នកនាងប៉ាចេញបញ្ជាភ្លាមខ្ញុំនឹងទៅចាប់នាងក្នុងមួយរឿងពេជ្រនាងតបវិញរឿងរ៉ាវមិនមែនងាយស្រួលដូចជាឯងគិតទេអ្នកនាងប៉ារៀបរាប់បន្តអ្នកគ្រូរបស់ខ្ញុំដែលជាអតីតមេប៉ាបានទទួលមរណភាពទាំងនៅក្មេងខ្ញុំបានឡើងកាន់តំណែងនេះនៅក្មេងខ្ចីខណៈដែលមានព្រឹទ្ធាចារ្យចំនួន4នាក់ដែលមានសមត្ថភាពនិងអំណាចចាញ់ខ្ញុំតែបន្តិចប៉ុណ្ណោះនាងបានបន្ថែមទៀតថាពួកគាត់ម្នាក់ៗសុទ្ធតែមានបពុតនិងកាប់កាត់ទ្រព្យសម្បត្តិសំខាន់ៗរបស់ប៉ាដែលក៏គោរពខ្ញុំតែនៅលើការនិយាយប៉ុណ្ណោះជាពិសេសលេងតែគិតខ្ញុំបានដណ្ដើមតំណែងមេប៉ាពីនាងដោយសារតែនាងជាអ្នកដឹកនាំព្រឹទ្ធាចារ្យទោះជាខ្ញុំមេប៉ាក៏ដោយក៏អំណាចរបស់ខ្ញុំមានកម្រិតដែរស៊ីយ៉ាលើ3នេះឲ្យតវិញខ្ញុំប្រកាសជានឹងឈរនៅខាងអ្នកនាងមេប៉ាជានិច្ចដើម្បីតស្នងសងគង់ដែលអ្នកនាងមេប៉ាបានមើលថែខ្ញុំកន្លងមកអ្នកនាងមេប៉ាតវិញអ្នកណាតែដឹងថានៅពេលដែលមានអាសន្នបែរជាមានអ្នកដែលជា Honey Pot ឈរនៅខាងខ្ញុំទៅវិញបាយលើសម្ដីរបស់ឯងប្រសិនបើខ្ញុំអាចគ្រប់គ្រងពួកវាបានគ្មាននរណាម្នាក់នៅក្នុងប៉ាក់នឹងមិនហ៊ានធ្វើបាបឯងទៀតឡើយស៊ីយ៉ាងតបវិញខ្ញុំមិនមែនឈរនៅខាងអ្នកនាងមេប៉ាដើម្បីផលប្រយោជន៍នោះទេខ្ញុំគ្រាន់តែជា Honey Pot គ្មានអំណាចអ្នកនៅក្នុងប៉ាក់ប៉ុន្តែមានតែអ្នកនាងមេប៉ាម្នាក់គត់ដែលប្រព្រឹត្តល្អមកលើខ្ញុំនិងមិនដែលមើលងាយខ្ញុំគឺដោយសារតែអ្នកនាងមេប៉ាទៅខ្ញុំអាចបើឃើញពលឺនៅក្នុងគ្រាដ៏ងងឹតបំផុតប្រសិនបើខ្ញុំមិនតបស្នងសងគុណទេតែខ្ញុំអាចហៅខ្លួនឯងថាមនុស្សយ៉ាងដូចម្ដេចទៅបើទៅស៊ីយ៉ាងប៉ិនសម្ដែងណាអ្នកនាងមេប៉ាប្រៀបដូចជាថ្មដាដ៏រឹងមាំហើយខ្ញុំវិញប្រៀបដូចជាដើមឈើដែលឈើមានភាពស្កិចស្កិលចំណែកថ្មដាវិញគឺរឹងមាំខ្ញុំនិយាយកន្លែងហ្នឹងចង់វល់អ្នកនាងមេប៉ាក៏បាននិយាយឡើងពេលរបស់ឯងពិតជាល្អណាស់ឯងអាចចេញបានហើយស៊ីយ៉ាងលើ3នេះហើយដើរចេញទៅរួចនិយាយថាខ្ញុំសូមលាសិនហើយខ្ញុំដឹងថាការហាត់របស់ខ្ញុំនៅមានកម្រិតមិនអាចជួយអ្នកនាងមេប៉ាច្រើនទេប៉ុន្តែខ្ញុំនឹងសូមស្បត់ថានឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីឈានទៅដល់ចំណុចមួយដែលអាចជួយអ្នកនាងមេប៉ាផុតពីវិបត្តិឲ្យបានឆាប់រហ័សបំផុតអ្នកនាងមេប៉ាបានមើលស៊ីយ៉ាងដើរចេញផុតទៅឬគិតសម្ដីស៊ីយ៉ាងអំបញ្ញមិញអ្នកបានដើរចេញទៅរួចគិតថាអាចទៅបានជាសម្ដីទាំងនោះស្ដាប់ទៅដូចជាកំណាត់ស្នេហាអញ្ចឹងស៊ីយ៉ាងដើរប្រាគិតប្រាចង់រ៉ៃយោខ្ញុំទៅតែបានតើកំណាចនាងដើម្បីរស់ស្រួលសោះឥឡូវបែរជាត្រូវធ្លាក់ចូលក្នុងចំនួនសារជាថ្មីខ្ញុំក៏មានពេលមកអង្គុយសរសេរសៀវភៅរឿងទៀតទេខ្ញុំត្រូវតែពង្រឹងសមត្ថភាពរបស់ខ្ញុំឲ្យបានឆាប់រហ័សបំផុតបើមិនដូច្នេះទេប្រសិនបើខ្ញុំត្រូវគេបញ្ចូលក្នុងរឿងនេះខ្ញុំមិនជាគ្មានសមត្ថភាពការពារខ្លួនឡើយហើយនៅក្នុងសៀវភៅរឿងភរិយាវ័យក្មេងស៊ីងស៊ីត្រូវបានសរសេរថា admin សុំ skip កន្លែងនឹងតិចអើយកើតទេទឹកអីណាសម្លេងធ្ងន់ឯណារួចស្រាប់តែអាចផ្កាយធ្លាក់ពីលើមេឃសម្រាប់ពួកគេទាំងពីរនាក់ក្នុងពេលកំពុងតែធ្វើសកម្មភាពតែម្ដងចប់ហើយតែវាអត់ចាស់អត់ដែលបញ្ចប់បែបនេះនៅពេលនោះអ្នកអានក៏បានហែកក្រដាសចោលរួចជេរថាល្អមើលតាឯងចឹងទ
ទំព័រចុងក្រោយនេះសរសេរទីអាចមកហើយវាហ៊ានបង្កើតអត្តសញ្ញាណពិតប្រាកដរបស់វាទៀតផងចាំមើលឲ្យងាប់មិនខានទេឯងអាស៊ីយ៉ាឲ្យធ្វើរឿងចុងក្រោយទីអាចឥឡូវពួកយើងត្រូវតែធ្វើឲ្យវាយល់អារម្មណ៍មិននៅពេលដែលដល់កន្លែងល្អមើលជំរាបសួរនិងសួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកតភាគទី10សម្រាប់គ្នាយើងណាចង់សប្បាយខ្ញុំនេះគឺជាកញ្ចក់របស់ខ្ញុំឬមួយទេកុំភ្លេចជួយ like និង subscribe ផងដែរសម្រាប់គ្នាយើងណាដែលបានធ្វើរៀបរួចហើយខ្ញុំពិតជាអរគុណខ្លាំងមែនទែននិងជូនពរឲ្យគ្នាយើងសុខសប្បាយនិងរស់ស៊ីមិនបានតែកុំអស់ពេលវេលាយូរចូលសាច់រឿងតែម្ដងទៅដែលផ្ដើមសាច់រឿងដំបូងយើងឃើញទ្វារបន្ទប់ស៊ីយ៉ាងនៅពេលនេះស៊ីយ៉ាងមើលប្រព័ន្ធរួចកាត់ឡើងល្អណាស់ប្រមុខបន្ទូចយ៉ាងច្រើននៅក្នុងពេលតែមួយការរៀបចំរបស់ខ្ញុំជារួចរាល់ហើយជំហានបន្ទាប់គឺត្រូវហាវិជាដេវ៉ានកាឲ្យបានកម្រិតដំបូងនៅពេលនេះស៊ីយ៉ាងខំប្រឹងហាត់យ៉ាងខ្លាំងរួចកាត់ឡើងថាទោះបីជាប្រព័ន្ធអាចជួយពង្រឹងជំនាញក៏ដោយប៉ុន្តែសមត្ថភាពកម្រិតដំបូងត្រូវតែហាត់រៀនដោយខ្លួនឯងជាមុនសិនទើបប្រព័ន្ធអាចជួយបាននៅកន្លែងប្រជុំជាទម្លាប់បាក់តែងតែរៀបចំការប្រជុំជារាល់ខែប៉ុន្តែខែនេះដូចជាចម្លែករាល់ដងលេងមិនដែលមកដោយផ្ទាល់ទេតែងតែចាប់ឲ្យសិស្សចូលរួមជំនួសប៉ុន្តែខែនេះនាងមកដោយផ្ទាល់ស៊ីយ៉ាងស្ងាត់ហើយគិតក្នុងចិត្តឡើងឲ្យតែចង់ដំឡើងវិជាដេវ៉ានកាដល់កម្រិតដំបូងប្រហែលជាត្រូវឲ្យអ្នកមកបង្រៀនដោយផ្ទាល់ហើយហាត់អ្នកឯងពិបាកខ្លាំងណាស់នៅពេលនោះអ្នកនាងមេប៉ានិយាយឡើងខ្ញុំរីករាយណាស់ដែលបានប្រតិចារលេងមកចូលរួមការប្រជុំលើកនេះនាងឆ្លើយវិញខ្ញុំមកចូលរួមលើកនេះគឺដើម្បីបំពេញតួនាទីព្រឹទ្ធាចារ្យប្រសិនបើអ្នកនាងមេប៉ាធ្វើអ្វីមួយមិនគប្បីក្នុងការអនុវត្តតួនាទីទេខ្ញុំមិនមើលរំលងឡើយភ្លាមៗនោះនាងក៏បាននិយាយបន្ថែមទៀតទោះបីជាស៊ីយ៉ាងដែលជាអ្នកបម្រើផ្ទាល់ខ្លួនរបស់អ្នកនាងមេប៉ាបានលួចចូលក្នុងអាស្រនប៉ុន្តែគេគ្រាន់តែបានគ្រាវប៉ុណ្ណោះតែអ្នកនាងមេប៉ាមិនគិតថាវាពិបាកនឹងជឿទេបន្ទាប់មកមានអ្នកស្រីបន្ថែមទៀតត្រូវឲ្យអ្នកនាងមេប៉ាពិតជាមានការលំអៀងក្នុងការចាប់ការរឿងនេះណាស៊ីយ៉ាងក៏ក្នុងចិត្តឡើងរឿងអីនេះណាគោលបំណងពិតប្រាកដរបស់ពួកគេក្នុងការប្រៀបធៀបរឿងនេះគឺដើម្បីធ្វើឲ្យអ្នកនាងមេប៉ាបាត់បង់កេរ្តិ៍ឈ្មោះពួកគេនិយាយប៉ាឡើងមិនសុខចិត្តរឿងស៊ីយ៉ាងដល់ពេលនោះអ្នកនាងមេប៉ាមើលចិត្តរួចបានកើតក្នុងចិត្តឡើងដោយសារដំណើរអំណាចផ្ទៃក្នុងនេះហើយទៅធ្វើឲ្យប៉ារបស់យើងកាន់តែធ្លាក់ចុះសោយទៅនៅក្នុងអាណាចក្រហាងប៉ាទាំងឡាយត្រូវបានគេស្គាល់ថាជាប៉ាធំទាំង9ហើយប៉ារបស់យើងបានស្ថិតនៅបាតតារាងជាច្រើនឆ្នាំមកហើយលើនោះនាងបានទេតុករួចនាងនិយាយថាល្មមស្ងាត់ហើយនាងបាននិយាយការពារស៊ីយ៉ាងថាទោះបីជាគេបានលួចចូលក្នុងអាស្រមក៏ដោយប៉ុន្តែដោយសារតែគេមានកាយបរិសុទ្ធគេគឺជាបុគ្គលម្នាក់ដែលមានទេពកោសល្យពីកំណើតមកដូច្នេះខ្ញុំបានទទួលយកគេធ្វើជាសិស្សក្រៅផ្លូវការហើយតែខ្ញុំអាចទៅសម្រាប់សិស្សដែលមានទេពកោសល្យបែបនេះតាមដោយរបៀបណាទៅប៉ុន្តែនៅពេលនោះលីងក៏បានតបវិញរឿងកាយបរិសុទ្ធមានទេពកោសល្យតែខ្ញុំជឿយ៉ាងដូចមិនតិចទេថាឯងមិនបាននិយាយបំភ្លើដើម្បីការពារគេទេនាងបានបន្តទៀតតែប៉ារបស់យើងធ្លាក់ចុះដល់កម្រិតណាទៅចាត់ទុកមនុស្សហានីផតថាជារតនសម្បត្តិបែបនេះនាងបានចង្អុលទៅសិស្សម្នាក់រួចបានណែនាំថានាងមានឈ្មោះស៊ីយ៉ាងអូឈ្មោះវេទនាម្ល៉េះខ្ញុំសម្រាប់ឈ្មោះនាងថាឆាងទៅស្ដាប់ទៅវាពីរោះនាងគឺជាសិស្សផ្ទាល់របស់លីងនាងទៅតែបានហាត់បានរយៈពេល3ខែប៉ុណ្ណោះប៉ុន្តែនាងបានឈានដល់កម្រិតទី3បាត់ទៅហើយនាងបានស្នើដល់ការប្រកួតរវាងពួកគេទាំងពីរក្នុងរយៈពេល3ថ្ងៃទៀតប្រសិនបើគេអាចទ្រាំទ្របានរយៈពេល1ម៉ោងនោះនាងនឹងទទួលស្គាល់ថាស៊ីយ៉ាងមានទៅកសបពិតប្រាកដហើយនាងនឹងមិនប្រកាន់រឿងស៊ីយ៉ាងចូលក្នុងអាស្រមទៀតឡើយពួកសិស្សក្នុងប៉ាផ្ទះអាយយ៉ាងខ្លាំងក៏ស្រែកថាហាត់3ខែដល់កម្រិតទី3អ្នកនាងមេប៉ាលឺបែបនេះហើយក៏បញ្ញាប្រកែកថាគេទៅតែហាត់ទេមិនទាន់បាន1ខែផងដូច្នេះការប្រកួតនេះគឺអយុត្តិធម៌ណាស់ស្រាប់តែពេលនេះលឺសំឡេងស៊ីយ៉ាងនិយាយឡើងអ្នកនាងមេប៉ាយើងមិនត្រូវចោះចាញ់ពួកវាឡើយខ្ញុំស៊ីយ៉ាងមិនអាចទ្រាំមើលពួកវាមើលងាយនឹងប្រមាថអ្នកនាងមេប៉ាបែបនេះទេតែប្រកួតក៏ប្រកួតទៅអ្នកណាគេវាគឺជាឆ្កែនៅថ្ងៃបន្ទាប់ឃើញថាស៊ីងស៊ីក៏ពុះតែវឹកហាត់ស្រាប់តែនៅពេលនោះសិស្សប្អូននិយាយឡើងអ្នកនាងរឿងមិនល្អស៊ីយ៉ាងមកដល់ទីហើយភ្លាមនោះនាងឈប់ហាត់រួចនិយាយឡើងថាវាជាអញទីហើយស៊ីយ៉ាងតបវិញហេអូនសម្លាញ់អូនកំពុងតែហាត់ក្បាច់គុនមែនទេស៊ីនិយាយឡើងកាលពីមុនបងសប្បាយចិត្តណាស់ហើយពេលដែលសរសេរសៀវភៅស៊ីនោះចោះហើយដល់បានជាមកបន្តទេហើយស៊ីយ៉ាងតបវិញមកលេងសាយទៀតវាច្បាស់ជាមានអ្នករៀបចំហើយស៊ីតបវិញឈប់និយាយលេងទៅតែអញចង់បានអ្វីពីខ្ញុំទេហើយខ្ញុំនិយាយត្រង់តែម្ដងទៅសំខាន់ថាអូនអាចជួយណែនាំនៅមករៀនបងពីការហាត់វិជាគុនដេវ៉ាន់ហ្គាតក្នុងចិត្តស៊ីយ៉ាងខ្ញុំគ្មានចម្រាស់ផ្សេងទេការវឹកហាត់នេះតម្រូវឲ្យមានការប៉ះពាល់រាងកាយហើយអ្នកនាងមេប៉ាមិនព្រមធ្វើរឿងបែបនេះឡើយដូច្នេះមានតែសុំនាងទេនៅពេលនេះសិស្សប្អូនក៏បានសឹកថាគេបានផ្ទាល់ជាមួយព្រឹទ្ធាចារ្យធំថាគេនឹងប្រកួតជាមួយសិស្សរបស់នាងនៅថ្ងៃស្អែកប្រសិនបើគេចាញ់នោះគេនឹងត្រូវវិនិច្ឆ័យតាមច្បាប់ដោយកិច្ចក្បានចោលស៊ីនិយាយឡើងអូមើលទៅដូចជាឯងកំពុងតែចង់បានផលប្រយោជន៍អ្វីមួយពីខ្ញុំទៀតហើយមែនទេស៊ីយ៉ាងតបវិញយើងតែពីរស្ថិតនៅក្នុងទូកតែមួយទេរស់ក៏រស់ជុំគ្នាស្លាប់ក៏ស្លាប់ជុំគ្នាប្រសិនបើមានរឿងអ្វីកើតឡើងលើខ្ញុំនាងដែលជាសិស្សផ្ទាល់របស់អ្នកនាងមេប៉ានឹងខ្លាចជាក៏ដែលបន្តតែលេងតាមកន្តិចនាងកើតក្នុងចិត្តចាការរកគ្មានខ្ចីនឹងល្ងងខ្នារបស់ឯងពីមិនគ្រាន់តែជារឿងសម្ដែងទេខ្ញុំជួយបង្រៀនឯងក៏បានដែរប៉ុន្តែខ្ញុំបានផលប្រយោជន៍អ្វីមកវិញស៊ីយ៉ាងតបវិញលាដៃរបស់អូនមកចាប់បងឲ្យកណ្ដូមនេះតើអូនលេងតើល្អទេនាងខឹងយ៉ាងខ្លាំងក៏និយាយថាឯងកុំខឹងអីខ្ញុំគាត់តែលេងសាយទៅខ្ញុំនឹងសន្យាថានឹងគ្មានរឿងភាពបន្តទៀតទេតែយ៉ាងម៉េចដែរស៊ីយ៉ាងកើតក្នុងចិត្តខ្ញុំមិនដែលមានបំណងសរសេររឿងទៀតដែរដូច្នេះមានតែយកវាធ្វើជាលេសសម្រាប់ដោះស្រាយតែម្ដងទៅនាងតបវិញយល់ព្រោះទីយ៉ាងនិយាយឡើងតោះចាប់ដើមអូនប៉ុន្តែសុំសัตว์កណ្ដូបដែលបងឲ្យអូនអាបាញ់មិញមកវិញមកនាងតបវិញឥឡូវវានៅលើដៃខ្ញុំហើយវាជារបស់ខ្ញុំស៊ីយ៉ាងនិយាយបន្ត
នាងនេះពិតជាចម្លែកមែនសូម្បីតែសត្វកណ្ដូបតូចមួយសោះក៏ចង់បានដែរស៊ីបន្តនិយាយអ្វីដែលខ្ញុំទៅតែប្រាប់ឯងដើម្បីមិញគឺជាវិធីសាស្ត្រនៃការបញ្ចូលនិងរដ្ឋធម្មពលខាងក្នុងចាប់ផ្ដើមទទួលអារម្មណ៍វាទៅស៊ីយ៉ាងនិយាយឡើងមើលទៅដូចជាវាធំជាងមុនបន្តិចហើយនាងតបវិញបើឯងនៅមានពេលលេងសើចទៀតបង្ហាញថាឯងយកពីវាបានច្រើនហើយទោះជាយ៉ាងណាក៏ដោយឯងមិនមែនជាគូប្រកួតរបស់ឆាំងអឺដែរលើកលែងតែឯងអាចសម្រេចបាននៅសមិទ្ធផលតូចមួយក្នុងការវឹកហាត់នោះឯងប្រហែលជាទប់ទល់ជាមួយនឹងបានខ្លះប៉ុន្តែវាមិនអាចទៅរួចទេស៊ីយ៉ាងតបវិញសមិទ្ធផលតូចមួយមើលទៅអូននៅតែមិនទាន់យល់ច្បាស់ទេតែក៏សោះក្បាច់គុណរបស់បងគឺដូចជាផ្ទៃមុខដ៏សង្ហារបស់បងលុះដល់ពេលយប់ឡើងស៊ីយ៉ាងកំពុងតែតាំងសមាធិរួចក៏បានក្នុងចិត្តថាវិជាកុននៃវ៉ានកាត្រូវបានដំឡើងដល់កម្រិតចាប់ផ្ដើមហើយចាំមើលតើខ្ញុំទទួលបានផលយ៉ាងណាខ្លះមិនអាក្រក់ទេមើលជំនាញខ្ញុំបន្តិចមើល Vigor Skill Level 2 ហើយ Skill ម្រាមដៃវិញ Level 2ចំណែកឯ Divine Guard វិញមាន Level 0ខ្ញុំមិនទាន់អាចដំឡើង Vigor Skill ទេបានទេហើយក៏មិនទាន់ចង់ខ្វល់ពី Skill ម្រាមដៃដែរដូច្នេះមានតែ Divine Guard មួយគត់ដែលជាជំរើសចុងក្រោយនៅពេលនោះស៊ីយ៉ាងជិះដំឡើងយកតែម្ដងស្រាប់តែមានធម្មពលមួយរុំជុំវិញស៊ីយ៉ាងស្រាប់តែពេលនោះស៊ីយ៉ាងស្រែកថាចង្រៃយកខ្ញុំមានអារម្មណ៍ថាធម្មពលកំពុងតែច្រើនពេកហើយធម្មពលនៅលើពេកធ្វើឲ្យស៊ីយ៉ាងឈឺចាប់យ៉ាងខ្លាំងរួចធម្មពលនោះសាយចេញពីខ្លួនគាត់ដល់ក្រៅតែម្ដងហើយគាត់ដាច់រហែកពេញនឹងតែម្ដងហើយគាត់ក៏បានភ្ញាក់ឡើងវិញស៊ីយ៉ាងបានគាត់ក្នុងចិត្តគួរឲ្យខ្លាចណាស់មានអារម្មណ៍ថាដូចជាខ្ញុំទៅតែញ៉ាំបាយអស់50គីឡូក្នុងពេលតែមួយចឹងវាចឹងតែក្អួតទេរាងកាយរបស់ខ្ញុំមានអារម្មណ៍ថាស្ពឹកបន្តិចប្រហែលជាដោយសារតែផលប៉ះពាល់នៃការដំឡើងធម្មពលនឹងពេកហើយគាត់ក៏បានច្រត់ក្រេទៅក៏សុចទៅម្ដងស៊ីយ៉ាងក៏បានស្រែកថាព្រះអើយគាត់ឆ្លក់ធូលីហើយពេលនោះស៊ីយ៉ាងមើលដៃរបស់គាត់កាត់ក្នុងចិត្តកម្លាំងរបស់ខ្ញុំបានផ្លាស់ប្ដូរខ្លាំងពេកហើយរហូតដល់ខ្ញុំពិបាកក្នុងការគ្រប់គ្រងវាអូទេគាត់ចាក់នៅឯណាទៅខ្ញុំត្រូវតែមើលខ្លួនឯងបន្តិចហើយគាត់ស្ទូរោក៏ចាក់យកតែម្ដងម៉ែថ្លៃហើយនេះគឺជាការដំឡើងធម្មពលមែនទេខ្ញុំស្ទើរតែស្លាប់ទៅហើយជាទៅក្បាច់គុណដែលពង្រឹងការពារច្រើនតែបង្កឲ្យមានការផ្លាស់ប្ដូរដល់រាងកាយប្រសិនបើវាត្រូវបានដំឡើងដល់កម្រិតកម្ពស់សំណាងល្អណាស់យ៉ាងហោចណាស់ខ្ញុំក៏មិនបានខ្លាចជាមនុស្សដែលមានសាច់ដុំជ្រុលហើយនៅតែមើលទៅមានមន្តស្នេហ៍ដដែលដល់ក៏អូននឹងនិយាយពីការជឿជាក់ខ្លាំងមកទោះបីជារូបរាងខាងក្រៅរបស់ខ្ញុំនៅតែដដែលតែខ្ញុំពិតជាកើនកម្លាំងមែនទីយ៉ាងនិយាយឡើងបើកផ្ទាំងប្រព័ន្ធខ្ញុំបានឡើងកម្រិតទី3ហើយជ្រុំម៉េះបណ្ឌិតចាំមើល Divine Guard ឥឡូវដល់កម្រិតណាហើយព័ត៌មានប្រព័ន្ធបានបង្ហាញថា Divine Guard ឥឡូវនេះបាន level 6ហើយកន្លែងហ្នឹងខ្ញុំសូមនិយាយខ្លីៗ Divine Guard level 6នេះវាជួយដូចជាធម្មពលឈីដែលជ្រាបចូលក្នុងរាងកាយរួចបញ្ចេញជាធម្មពលអាចរកមើលមិនខេដែលវាអាចការពាររាងកាយនិងវាអាចទប់ទល់ការវាយប្រហារទាំងអស់រហូតដល់តែវាអស់ធម្មពលឈីហើយវាមានសមត្ថភាពការពារដោយស្វ័យប្រវត្តិខ្ញុំមិនជឿតើសោះថាវាអាចដំឡើងលើកម្រិតកំណត់មើលទៅវាពិតជាអែមណាស់ទោះបីជាអស់140បន្ទូក៏ដោយក៏វាពិតជាសមតម្លៃណាស់ខ្ញុំបានទម្លាប់2ថ្នាក់នឹងឡើងដល់កម្រិតទី3ត្រឹមតែមួយយប់ប៉ុណ្ណោះឆ្ងល់ណាស់ថាតើខ្ញុំអាចទៅឆ្ងាយប៉ុណ្ណាទៀតឈប់សម្រាប់គ្នាយើងណាដែលចង់ចូលគ្រប់ channel ខ្ញុំដាក់នៅកន្លែង description និង comment ហើយអរគុណយ៉ាងខ្លាំងសម្រាប់ការមើលដល់ចប់បាយកុំភ្លេចផឹកទៅឲ្យបានច្រើនហើយនៅចាំមើលដល់ឱកាសទៀតចប់ឯង